ចាំយប់មិនតាន់ក្លៀនណាក៏បលុយអានឹងថ្លៃទៀតណាណៃយត់ធោកែសុស្ដីណៃថ្លៃណាជួនไหนផោជួនไหนផោតើក្រោយស្អែកចាជួងជើមកបងតាដែរចាំគឺដឹងអត់ត្រេះអត់ដឹងទេតើមួយគ្រូហ្នឹងហ៎ចាំគ្រីខ្ញុំមិនដឹងណាខ្ញុំមិនដឹងណាចាថតសួរអត់ត្រេះគាត់ចាខ្ញុំមិនដឹងទេតើមកមកអរគុណតើមកមកមកនេះវាមក5ទេចាំ6ដឹងបានចាំមើលគាត់ប្រាប់6ឲ្យគេឆ្អិន6ដល់ឲ្យគេឆ្អិនកិរិយាណមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គអាចមានគ្រូអាចារ្យប្រដៅព្រះអង្គឡើយគណៈទាំងខ្ញុំព្រះអង្គសំដែងកម្បងអាន់ជេលីនមស្ការទិសដៅចំពោះបត្រៃរដ្ឋដែលជារតនៈដ៏ដំដំប្រសើរពងពោះលើលោកដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមក្រាបថ្វាយអង្គមចំពោះគណៈគុណចាស់អង្គគ្រូគ្រប់ព្រះអង្គទាំងមានគណៈគុណចាស់អង្គគ្រូចារតិកាវត្តសន្សំកសលដោយសេចក្តីគោរពកាន់ក្រែងនឹងដោយសេចក្តីជ្រះថ្លាអ្នកថ្វាយអង្គមគណៈគុណចាស់អង្គគ្រូកិត្តិយសវុទ្ធុអ្នកទាំង3វុទ្ធុមន្ត្រីវុទ្ធុខេត្តកពតនិងវុទ្ធុខេត្តបាត់ដំបងអ្នកដែលបានចាប់ផ្សាយបន្តបន្តបន្តណាសូមអរគុណគណៈគុណចាស់ជាយ៉ាងក្រៃលែងអ្នកកេនបុណ្យកសលគុណចាស់ម្ចាស់វុទ្ធុអ្នកហើយនឹងថ្វាយគុំគណៈគុណចាស់ទាំងអស់ព្រះអង្គដែលតែបានស្ដាប់ឬតាមរយៈរលកាសពីចម្ងាយណែតាមរយៈវិទ្យុនិងតាមរយៈបណ្ដាញប្រព័ន្ធ Facebook រលកាសទូទៅទាំងណែសូមឱកាសពីគណៈគុណចាស់ដើម្បីបានសិក្សាព្រះធម៌អានបត្រៃបិដកព្រមទាំងព្រះធម៌កថាហើយណែណែហើយនឹងសិក្សាព្រះអភិធម្មនឹងសូមគោរពញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក្នុងឧបដ្ឋានសាលានេះក្តីណែស្ដាប់តាមរយៈទូរស័ព្ទតាមរយៈវិទ្យុទាំង3កន្លែង3ខេត្តហ្នឹងហើយនឹងញាតិញោមស្ដាប់តាមរយៈបណ្ដាញព័ន្ធ Facebook តាម YouTube តាមកន្លែងផ្សេងផ្សេងទៀតដោយសេចក្តីជ្រះថ្លានៅក្នុងថ្ងៃដែលយើងបានស្ដាប់បន្តទៅនៅក្នុងសុត្តន្តបិដកសញ្ញត្តនិកាយសក្កាទវៈបន្តបិដកឲ្យទៅបាត់មកឃើញគេរឿងណាទៅវិញអីបាត់ឲ្យបិដកអើឃើញរឿងលំឈុនតែបាត់មកណែបិដកបិដ
ពី30បាទតែខ ாய் តើនេះណែនៅក្នុងព្រហ្មសង្យុត្តប្រសូតឈ្មោះពហុធិតសោតិនសោតនឹងទី10ណែសម័យមួយព្រះមានរុភិយត្រង់គង់នៅដងព្រៃមួយក្នុងដែនកោសលក៏សម័យនោះឯងព្រះម្នាក់ឈ្មោះភេរទ្វាចៈកោតមានកោចំនួន14បាក់រកមិនតាន់ឃើញណាកោ14ក្រៅនោះភេរទ្វាចៈណាកោតព្រាមដែលរកកោទាំងនោះក៏ចូលទៅកាន់ដងព្រៃនោះលុះចូលទៅដល់ហើយបានឃើញព្រះមានរុភិយគង់ផ្គត់ប្រភ្នែនតាំងប្រកាយត្រង់តម្កល់ព្រះស្មារតីឆ្ពោះទៅរកព្រះកម្មដ្ឋានក្នុងដងព្រៃនោះលុះឃើញហើយក៏ចូលទៅរកព្រះមានរុភិយលុះចូលទៅដល់ហើយក៏បានពោលគាថាទាំងឡាយនេះក្នុងសំណាក់ព្រះមានប្រភិយថាណាពោលគាថាវិញណាបានអានបាលីដែលសំកម្មតោណាចឹងសម្រាយកោទាំង14ដែលរកមិនឃើញអស់6ថ្ងៃនឹងថ្ងៃនេះហើយរបស់សមណៈនេះប្រហែលមិនមានទេបានឯងវត្ថុរបស់បងណាដូចថាគង់នៅដូចស្រួលមានអីបាត់វាអត់មានគាត់នឹកគិតអញ្ចឹងថាបងដូចមានអីទេណែប្រហែលនោះបានជាសមណៈនេះនៅជាសកលងោសំបីតែមានតែស្លឹកមួយឬមានស្លឹកពីរដែលខូចក្នុងចំការរបស់សមណៈនេះប្រហែលមិនមានទេដូចយើងគ្រាន់ដាំផ្កាហ្នឹងក៏ពិបាកថែដែរខ្ញុំបានព្រាបនឹងថាលងោសំបីមានស្លឹកមួយហើយស្លឹកពីរហ្នឹងក៏មិនមានកើតຕົកកង្វល់អីទេមើលទៅដូចស្រួលហ្មងនៅជាសក់ណែអត់មានចំការរបស់សមណៈនេះប្រហែលមិនមានទេព្រោះហេតុនោះបានជាសមណៈនេះនៅជាសក់កណ្ដុលទាំងឡាយណែរំរែកដោយការលោតលេងក្នុងជង្រុកក៏ទេណែក្នុងជង្រុកទទេរបស់សមណៈនេះប្រហែលមិនមានទេដូចថាយើងមានរបស់ទៅចេតនិកក្រែងឆ្មាកណ្ដុលវាណែកាត់កកេរដូចនៅក្នុងសាលានេះក្តីណោះក្តីណែថ្ងៃខ្លះឬសូណែគាត់រត់ដេញគ្នាគឹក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 ណែអញ្ចឹងទៅយើងគ្រាន់តែលឺវាមានអាចិត្តមួយកង្វល់ណែកង្វល់អើយព្រោះមានរឿងដែលត្រូវគិតកង្វល់ហ្នឹងណែហើយព្រាមហ្នឹងក៏គិតឃើញគ្រាន់តែលេខឃើញព្រះអង្គគិតឃើញត្រូវហ្មងព្រះអង្គសុខក្រៃលែងឯងអត់មានរឿងអីមួយដែលត្រូវគិតពិបាកចិត្តទេបាក់បតីអីទេណែព្រោះហេតុនោះបានជាសមណៈនេះនៅជាសក់កំរាលដែលក្រាលចោល7ខែសឹងដេដាស់ដោយបានកជាតិទាំងឡាយរបស់សមណៈនេះប្រហែលមិនមានទេព្រោះហេតុនោះបានជាសមណៈនេះនៅជាសក់កូនប្រុសកូនស្រីដែលពោះម៉ាយឬមេម៉ាយមានកូន1ឬមានកូន2របស់សមណៈនេះប្រហែលមិនមានទេព្រោះហេតុនោះបានជាសមណៈនេះនៅជាសក់ស្រមោចដែលមានខ្លួនសៅម៉ងណែដោយប្រជ្រុយដោយយកជើងបៀតបៀននៅសេចក្តីលក់មិនឲ្យដេកលក់ស្រមោចខំហ្នឹងណារបស់សមណៈនេះប្រហែលមិនមានទេណែព្រោះហេតុនោះបានជាសមណៈនេះនៅជាសក់
ម្ចាស់បំណុលរបស់សមណៈនេះមកទាថាសូមអ្នកចូលឲ្យមកចូលឲ្យមកដូច្នេះក្នុងបច្ចុប្បន្នសម័យប្រហែលមិនមានទេព្រោះហេតុនោះបានជាសមណៈនេះនៅជាសុខណែគាត់ពោលមកជាប់ប្រកបទៅគេថាព្រោះមើលទៅឃើញព្រះអង្គសុខក្រៃលែងដូចមិនកើតទុកដូចខ្លួនឯង6ថ្ងៃដើររោនោះមិនធម្មតាដើររោកោបាត់កោខ្ញុំដែរកណ្ដៅតូចបាត់ដែរឡៃតលេងណែអញ្ចឹងទៅអត់ហ៊ានចូលផ្ទះរោកោតតែឃើញកណ្ដាលអាត្រៀតក៏ទៅដែរចេះតែដើរទៅឆ្កែព្រុសឆ្កែដេញទៅរត់ទៅរត់រត់ទៅទៅដល់កន្លែងកោគេចាប់ទុកថាស៊ីអំពៅគេណែគេសន្លត់ផងគេរោវាយផងគេស្អីផងដល់គេចុះឡើងយល់គេថ្លុយថ្លុយមាត់ទៅឯងនៅណានៅកកោឯងកូនចៅណាគេកូនតដុលអេញ៉ាំគេធ្វើហាអញ្ចឹងទៅក៏គេឲ្យកោឲ្យឲ្យបាយទៀតឲ្យបាយឲ្យអរគុណញោមប្រុសហ្នឹងថាគេបានក្រុមគូសាគាត់រស់បានដោយសារញោមប្រុសធ្វើជាកលីញោមប្រុសជាតកែអញ្ចឹងទៅរៀបរាប់ទៅខ្ញុំស្គាល់ណាណែអញ្ចឹងទៅក៏ឆ្អែតបាយទៅដេញកោមកផ្ទះវិញមកណែនឹងពិបាកចិត្តណាស់បាត់កោណែព្រាមនឹងគាត់ពិបាកគាត់មកឃើញព្រះអង្គសក់គាត់ពោលគាថាហ្នឹងមែនព្រះអង្គត្រាស់ថាណែមនាលព្រាមកោ14ដែលរកមិនឃើញអស់6ថ្ងៃនឹងថ្ងៃនេះហើយរបស់តថាគតមិនមានឡើយមនាលព្រាមព្រោះហេតុនោះបានជាតថាគតនៅជាសុខមនាលព្រាមអពាក្យថាដែលសៅมองដោយប្រជ្រុយសត្វបានកជាតិដែលមានខ្លួនអត់អត់រទុះរទុះនឹងណែនឹងសត្វអីអុចអុចរទុះរទុះណែហើយមនាលព្រាមល្ងោសំបីមានតែស្លឹកមួយឬមានស្លឹកពីរដែលខូចក្នុងចំការរបស់តថាគតមិនមានឡើយមនាលព្រាមប្រហែលនោះបានជាតថាគតនៅជាសុខណែមនាលព្រាមកណ្ដុលទាំងឡាយណែរំរែកដោយការលោតលេងក្នុងចង្រុកទុតិរបស់តថាគតមិនមានឡើយមនាលព្រាមប្រហែលនោះបានជាតថាគតនៅជាសុខណែមនាលព្រាមកំរាលដែលក្រាលចោល7ខែសង្ដេរដាស់ដោយបានកជាតិទាំងឡាយរបស់តថាគតមិនមានឡើយមនាលព្រាមប្រហែលនោះបានជាតថាគតនៅជាសុខមនាលព្រាមកូនប្រុសកូនស្រីដែលពោះម៉ាយពោះម៉ាយហ្នឹងមិនណាប្រុសប្រុសអត់តាន់មានប្រពន្ធណាប្រុសលេងប្រពន្ធណាគេហៅពោះម៉ាយអញ្ចឹងខ្ញុំអុយអត់ស្គាល់ដូចខ្ញុំដែរណែនឹងគេហៅពោះម៉ាយអ្នកបរោះដែលស្រីលេងណាណែមានប្រពន្ធហើយប៉ុន្តែលេងប្រពន្ធទៅហៅពោះម៉ាយដល់មេម៉ាយហ្នឹងមិនមែនស្រីណាដីលេងណែមានកូន1ឬមានកូន2របស់តថាគតមិនមានឡើយមនាលព្រាមប្រហែលនោះបានជាតថាគតនៅជាសុខមនាលព្រាមស្រមោចដែលមានខ្លួនសៅមងមានប្រជ្រុយសត្វនឹងមានពួររដេះរដោះមិនទេយកជើងបៀតបៀននៅសេចក្តីលក់របស់តថាគតណែនឹងដូចមកខំមកបៀតបៀនណាមិនមានឡើយមនាលព្រាមប្រហែលនោះបានជាតថាគតនៅជាសុខមនាលព្រាមម្ចាស់បំណុលរបស់តថាគតមកទាថាអ្នកចូលឲ្យមកអ្នកចូលឲ្យមកដូច្នេះក្នុងបច្ចុប្បន្នសម័យក៏មិនមានឡើយមនាលព្រាមព្រោះហេតុនោះបានជាតថាគតនៅជាសុខហើយអ្នកស្រុកនេះអត់មានម្ចាស់គេមកទាទេប៉ុន្តែ
អបកមួយនៅពីមុខផ្ទះហ្នឹងដល់ខែបើកទៅគឺត្រូវតែសងគេមែនណាណែខែគឺត្រូវតែសងគេកុំឃើញប្រើទូរស័ព្ទស្អាតស្អាតអីនោះគឺអ្នកនឹងជាពាក់គេទេគ្មានមុខអីស្រស់សង្ហាអីទេមើលតែទូរស័ព្ទហ្នឹងស្អាតថ្មីមែនប៉ុន្តែដល់ខែគឺត្រូវគេផ្ញើសម្បត្តិមកទីណែលុយត្រូវបង់ឲ្យគេនឹងគ្រប់តែគ្នាអញ្ចឹងអ្នកនៅស្រុកនឹងអ្នកណាដែលមិនជាពាក់គេដូចមិនមានណាខ្ញុំណៃអត់ជាពាក់គេទេអានៅស្រុកនេះគេថាមិនជាពាក់គេល្អអានេះជាពាក់គេល្អហើយណែមានក្រេឌីតណែដល់អត់មានអីសងគេអស់ទាំងក្រេឌីតនឹងទៀតណែដើរអត់ក្រេឌីតហ្នឹងហ្មងណែកាលព្រមានវិភាកត្រង់បានត្រាស់យ៉ាងនេះហើយភារទ្វាជាកោតព្រាមកោតតព្រាមក៏បានពោលនៅពាក្យនេះនឹងព្រះដ៏មានវិភាកថាបបពិតប្រកោតដំដល់ចម្រើនច្បាស់ពេកណាស់គាត់យល់សុបាយចិត្តបបពិតប្រកោតដំដល់ចម្រើនច្បាស់ពេកណាស់បបពិតប្រកោតដំដល់ចម្រើនធោដែលព្រះកោតដំដល់ចម្រើនត្រង់ប្រកាសដោយអនេកបរិយាយដូចជាបុគ្គលធ្វើរបស់ដែលផ្កាប់ឲ្យផ្ងារឡើងឬដូចជាបើកបង្ហាញនៅរបស់ដែលបិទបាំងឬដូចជាគេប្រាប់ផ្លូវដល់ជន់វង្វេងទឹះពុំនោះសោតដូចជាគេត្រូលប្រទីបក្នុងទីងងឹតដោយគិតថាពួកមនុស្សដែលមានភ្នែកនឹងមើលឃើញរូបទាំងឡាយបានខ្ញុំព្រះអង្គនេះសូមដល់នៅព្រះកោដំដល់ចម្រើនផងនៅព្រះធោផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងខ្ញុំព្រះអង្គសូមបានជិលតរកោបុះណែខ្ញុំព្រះអង្គសូមបាននៅបពជាសូមបាននៅឧបសម្បទាក្នុងសំណាក់ព្រះកោដំដ៏ចម្រើនមានបច្ចាំរកោឃើញអីភារទ្វាជាព្រាមណែភារទ្វាជាកោតព្រាមក៏បានបពជាបានឧបសម្បទាក្នុងសំណាក់ព្រះមានវិភាណែស្ដាប់ពាក្យថានឹងទៅយល់សុបាយចិត្តណាដូចថតអាការមិនប្រកាន់អាការមិនជាប់ជំពាក់អាការមិនមានអ្វីក្នុងលោកហ្នឹងគឺជាសុខក្រៃលែងតែដល់អាការអត់មានខ្លួនទៀតហ្នឹងគឺទលំទលាយទៅវាអត់ចាំបាច់តល់តែយ៉ាងនេះយ៉ាងនោះអីទៀតណាណាយ៉ាងបានគាត់ស្ដាប់គាថាព្រះរាមាវិភាកឲ្យមុននឹងគាត់សួរហ្នឹងគាត់មើលព្រះអង្គដូចអត់មានកង្វល់សំបីបន្តិចណាតែគ្រាន់តែថាគាត់មិនយល់ថាហេតុអីបានអាការមិនមានកង្វល់នឹងព្រោះរឿងផ្សេងផ្សេងនឹងវាមានគាត់សួរទៅព្រះអង្គគ្រាន់តែបញ្ជាក់តាមសំណួរគាត់ហ្នឹងថាអត់មានមែនយងថាជ្រះថ្លាក្រៃលែងលោកភារទ្វាជាមានអាយុបានឧបសម្បទាមិនយូរប៉ុន្មានក៏កិច្ចចេញទៅតែម្នាក់ឯងមិនមានសេចក្តីប្រមាថមានតែព្យាយាមជាគ្រឿងដុតកិលេសមានខ្លួនបញ្ជូនទៅកាន់ព្រះនិព្វានក៏ល្បត់ទាំងឡាយចេញចាក់ផ្ទះចូលទៅកាន់ភ្នោះដោយប្របីដើម្បីអនុត្តរធនាភារទ្វាជាមិនយូរប៉ុន្មានក៏បានធ្វើឲ្យជាច្បាស់បានសម្រេចដោយបញ្ញាដ៏ដំខ្លួនឯងក្នុងបច្ចុប្បន្ននៅអនុត្តរធនោះដែលជាទីបំផុតនៃព្រហ្មចរិយាហើយដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយាអាត្មាអញបាននៅរួចហើយកិច្ចដែលធ្វើហាក់ដែលគួរធ្វើអាត្មាអញបានធ្វើរួចហើយកិច្ចតែទៀតក្រៅពីនេះមិនមានឡើយមិនដែលព្រះអរហន្តទាំងឡាយភារទ្វាជាមានអាយុក៏បានជាព្រះអរហន្តមួយអង្គដែរសូមអនុមោទនានឹងជាប់អរហន្តអរហន្តវគ្គទី1ក្នុងបញ្ជីរឿងមានធនញ្ញជានីដែលជាភរិយាភារទ្វាជាព្រាមនឹងធនញ្ញជានីសោតទី1អកោសកៈប្អូនអ្នកប្អូនភារទ្វាជានឹងទី2អសរិនតៈនឹងក៏ប្អូនបន្តមកទៀតអ្នកបលាំងគិកៈសោតអសង្អអហង្សកៈសោតចដាសោតសតិកៈសោតអគិកៈសោតសន្តរិកៈសោតនិងពហុធិតៈសោតណាចប់នឹងមាន10ប្រសូតនឹងហើយក្នុងព្រះ
ព្រះថាថាពហុធិតសោតហ្នឹងអធិប្បាយដូចតទៅទៀតញ៉ែនេះភ្នែកខ្ញុំដាក់មិនដឹងងឹតជ្រឹងតែមើលមើលមកបងមករាឃើញតើអត់អីណាលងឹតឆ្លុបមើលអត់ឃើញណាអញ្ចឹងបន្តទៅបាត់ថាអញ្ញអញ្ញតរស្មឹងវណ្ណសន្ដេសិក្ដីតប្រមៀប្រភាកត្រង់ត្រួតមើលសត្វលោកក្នុងវេលាចិត្តភ្លឺត្រង់ឃើញធัวដែលជាឧបនិស្ស័យព្រះរហັດរបស់ព្រាមនោះត្រង់មានព្រះតម្រេះថាតថាគតនឹងទៅសង្គ្រោះព្រាមទៅស្ដេចទៅប្រថាប់នៅក្នុងព្រៃស្រោងនោះបាត់ថាបលាំងកាំងណាបានដល់ប្រថាប់ចម្រើនសមាធិបាត់ថាអភុចិត្តធ្វាបានដល់ចងទុកបាត់ថាឧជុងកាយយ៉ាងបនិធិយៈសិក្ដីថាតាំងកាយណាខាងលើឲ្យត្រង់ឲ្យចុងឆ្អឹងខ្នងអង្គខ្នងមានប្រហែលកង់ណាណាក្នុងនេះដាក់18កង់ចាំថ្ងៃណារាប់ណាណែហើយថ្ងៃមុនឃើញគេបោះ Facebook នឹងដាក់កូនកើតមកជាប់ក្បាលគ្នាមិនទេអីរស់បានរហូតដល់ធំទៅមួយឆ្នាំជាងគេកាត់ជា2ទៅកាត់បានពេទ្យនឹងប្រកែណែដឹងរស់ដឹងស្លាប់ទេខ្ញុំក៏បិទទៅដឹងថានឹកគិតថាមិនស្លាប់ទេឲ្យរស់ទៅដល់អីហ៎តែអានេះវាត្រង់ខ្ញុំវាត្រង់ចောက်ក្បាលវាអញ្ចឹងហ៎ត្រង់ធ្លូឲ្យងាកមកកើតហ្មងណានេះពុតខ្លួនពុតអីមានបាទស្រីពីរនោះអានឹងធំអានឹងដើរបានអានេះដើរអត់បានហ្មងវាត្រង់ធ្លូអញ្ចឹងទៅគិតទៅកម្មនឹងវិចិត្រផ្សេងផ្សេងណានឹងឆ្អឹងខ្នង18នឹង18កង់ទល់គ្នាអញ្ចឹងបាទយើងអង្គុយអីត្រង់ណាសម្រាប់ណីហ្នឹងពូកយកអារឹងមមកុំឲ្យទន់កោងអញ្ចឹងទៅធ្វើឲ្យឆ្អឹងខ្នងហ្នឹងត្រង់ណាហើយពីដើមខ្ញុំណាខ្ញុំបាទហ្នឹងចូលចិត្តរឹងតាមពិតខូចខ្លួនណាខូចឆ្អឹងខ្នងហ្នឹងឯងខ្មែរយើងចូលចិត្តទូទានតំណែងនៅរឹងណាប៉ុន្តែនឹងធម្មតាវាត្រូវតែចឹងឯងបាក់បោះកម្មណាបាត់ថាបរិមុខខាងសតិឧបដ្ឋពេទ្វាសេចក្តីថាតាំងសតិចំពោះព្រះកម្មដ្ឋានឬធ្វើព្រះកម្មដ្ឋានទុកចំពោះមុខណាដោយហេតុនោះឯងលោកពោលទុកក្នុងគម្ពីរវិភាំងថាសតិនេះប្រកាសហើយតាំងនៅដោយល្អហើយត្រង់ចុងច្រមុះឬត្រង់មុខហេតុនោះលោកទៅពោលថាតាំងសតិចំពោះប្រភពបតបរិបានដល់ការកាន់យកបតមុខខាងបានដល់នាំចេញបតសតិបានដល់ចូលទៅតាំងទុកក៏ក្នុងសេចក្តីនេះក៏បីឃើញសេចក្តីតាមន័យដែលពោទុកក្នុងគម្ពីរបដិសម្ពិទាមគ្គថាតេនវុតតេនៈវជតៈបរិមុខខាងសតឹងហេតុនោះលោកទៅពោលថាតាំងសតិឈ្មោះទៅរកកម្មដ្ឋានដូច្នេះក្នុងសេចក្តីនោះមានសេចក្តីសង្ខេបដូច្នេះថាធ្វើសតិកំណត់ធោជាគ្រឿងនាំចេញចាទុកក៏កាលប្រថាប់យ៉ាងនេះបានប្រថាប់បញ្ចេញព្រះរស្មីមានពន្លឺដ៏ក្រៃលែងទាំង6ពណ៌បាត់ថាណដ្ឋាហោន្តៈសេចក្តីថាគោដែលព្រាមប្រើភួរស្រែហើយប្រលែងឲ្យត្រាច់ទៅតាមមាត់ព្រៃ
គោបានជិះចេញជិះទៅកាលដែលព្រាមទៅបរិភោគអាហារណាបាទឧបសង្គមីសេចក្តីថាព្រាមមានសេចក្តីទោមនស្សមកពីទុហើយនឹងម្នាក់ចិត្តមិនល្អទៅជាទោមនស្សក្រោបសង្កត់ត្រាច់ទៅគិតថាព្រះសមណគោតមនេះប្រថាប់គង់នៅជាសកណោដូច្នេះទើបចូលទៅគាល់បាត់ថាអច្ចៈសិទ្ធិអ្នកទិសសន្តិសេចក្តីថាបាត់ទៅប្រមាណ60ថ្ងៃនឹងថ្ងៃនេះអញ្ចឹងនៅក្នុងពុទ្ធិកាថា6ថ្ងៃណានៅនឹងព្រះថាថាដល់60ថ្ងៃតាមពិត6ឯងតើណាណាក្នុងបេដក14នេះដល់60ណាបាត់ថាបាបេកាបានដល់ដើមល្ងោដែលខូចណាបានលើថាកាលព្រាមនោះសាប្រោះល្ងោក្នុងចំការភ្លៀងបានធ្លាក់ចុះក្នុងថ្ងៃនោះឯងតិចអស់ណាណាបល័យមែនអត់តើអត់មានបល័យបេដកត្រូវហើយអត់អីអត់នេះណែ10 14ណែណែបេដកដាក់14ណែតែប្រែថាថាបានមកពីណា60អញ្ចឹងសិនទៅចាំនិយាយថយបានលើថាបានឮថាកាលព្រាមនោះសាប្រុសល្ងោភ្លៀងទៅធ្លាក់ចុះណាធ្វើក្របល្ងោឲ្យលិចចុះក្នុងដីមិនអាចមានផ្កាផ្លែបានចំណែកដើមដែលចម្រើនល្អក៏មានសត្វតូចតូចហើរមកស៊ីស្លឹកជាដើមអស់សល់តែដើមនិងស្លឹក1 2អញ្ចឹងមិនគាត់ថាស្លឹក1 2ហ៎បោះល្ងោរបស់ព្រះអង្គនឹងមានទេព្រាមទៅមើលចំការឃើញដូច្នោះទៅគិតថាយើងដាំល្ងោរក៏ដើម្បីប្រាថ្នាផលតែល្ងោរទាំងនោះខូចកើតទុកទៀតខូចហើយព្រាមក៏កើតទោមនស្សគេកាន់យករឿងនោះទៅពោលគាថានេះណែបាត់ថាឧស្សាលហិកាយៈសេចក្តីថាកណ្ដុលទាំងឡាយលើកត្រចៀកលើកកន្ទុយជាដើមលោតលេងយ៉ាងសប្បាយដោយឧស្សាហ៍បានឮថាព្រាមនោះរឿងរបស់គាត់ទៀតដែលគាត់លើកមកហ្នឹងកាលភោគៈវិនាសអស់ជាលំដាប់ចង្រុកក៏នៅទៅទេព្រោះមិនមានវត្ថុដែលនឹងក៏បីទុកដាក់កណ្ដុលទាំងឡាយមកផ្លូវឯណោះផ្លូវឯណេះអំពី7ដំបូលផ្ទះចូលទៅក្នុងជង្រុកទទេរបស់ព្រាមនោះលោតលេងដូចលេងកីឡាក្នុងសួនគេកំណត់រឿងនោះទៅពោលយ៉ាងនេះណែបាត់ថាឧបាតកេហិសញ្ញឆាណោសេចក្តីថាដេរដាស់ទៅដោយសត្វតូចតូចដែលកើតឡើងបានឮថាកំរាលដែលធ្វើដោយស្មៅនិងស្លឹកឈើដែលក្រាលទុកឲ្យព្រាមនោះដេកមិនមានណាណាណាបោះសម្អាតម្ដងឡើយយើងទៅប្រទេសឥណ្ឌាឃើញនេះកន្លែងគេដេកក្នុងខ្មៅវែកនៅប្រទេសនេះត្រោលមមមណាអ្នកដេកដីទៀតក្នុងខ្មៅមែនទេណាចឹងបានមើលក្នុងបីដកមកជួបទៅមើលទៅរឿងហ្នឹងមែនមែនណាហ្នឹងឯងហើយកំរាលនឹងដល់ហើយណាដែលនេះព្រាមក៏ចឹងដែរកំរាលគាត់ដែរមានដែរសម្អាតឲ្យណាយូរថ្ងៃណាព្រាមធ្វើការងារក្នុងព្រៃពេញមួយថ្ងៃមកក្នុងវេលាល្ងាចដេកលើកំរាលនោះលំដាប់នោះសត្វតូចតូចដែលកើតក្នុងទីនោះណារមែងចោះស៊ីសរីរៈរបស់ព្រាមនោះពេញទាំងអស់ចេះតែស្ងំដេកទៅរួច
គេកាន់យករឿងនោះទៅពោលយ៉ាងនេះណាអញ្ចឹងគេថារបស់គាត់ពោលនោះគឺរឿងរបស់គាត់ទាំងអស់បាត់ថាវិធវីបានដល់ស្ត្រីដែលមានស្វាមីស្លាប់ណាបានលើថាស្ត្រីទាំងឡាយសូម្បីមេម៉ាយក៏អាចនៅក្នុងត្រកូលស្វាមីក្នុងវេលាដែលនៅមានសម្បត្តិនៅក្នុងផ្ទះរបស់ព្រាហ្មណ៍នោះតែកាលណាគេគ្មានទ្រព្យកាលនោះស្រីទាំងឡាយដែលត្រូវម្ដាយក្មេកឪពុកក្មេកជាដើមបណ្ដិញថាចូលនាងទៅផ្ទះបិតាដូច្នេះស្ត្រីទាំងនោះរមែងមកនៅក្នុងផ្ទះរបស់ព្រាហ្មណ៍នោះឯងចឹងបានគាត់ពោលមេម៉ាយក្នុងវេលាព្រាមបរិភោគជួនពួកណាបញ្ជូនបុតទៅថាពួកឯងចូលទៅបរិភោគរួមជាមួយនឹងជីតាកាលជួនទាំងនោះលោកដៃចុះក្នុងថាសព្រាមណាណាមិនបានឱកាសនឹងប្រើដៃចាប់អាហារគេសំដៅដល់ព្រាមនោះទៅពោលគាថានេះបុតថាបិបង្កលាបានដល់ស្រមោចខ្មៅស្រមោចក្រហមស្រមោចលឿងបាត់ថាតលកាហលតាបានដល់មានខ្លួនអុចអុចមានពណ៌ខ្មៅនិងសជាដើមស្រមោចកវាត់ហ្នឹងបាត់ថាសោតតាំងបាទេនៈបោទេតៈបានដល់ប្រើជើងវាឡើងលើប្រើជើងវាឡើងលើអ្នកដេកលក់ឲ្យភ្ញាក់បានឮថាព្រាមនេះត្រូវបានរំខានដោយសំឡេងកណ្ដុលនិងត្រូវសัตว์តូចតូចខំមិនបានដេកលក់រហូតអស់ដល់អស់មួយយប់ពេលដេកលក់ក្នុងការជិតភ្លឺលំដាប់នោះពេលព្រាមបើកភ្នែកឡើងប៉ុណ្ណោះម្ចាស់បំណុលម្នាក់ក៏ពោលនឹងព្រាមនោះថានឹងធ្វើយ៉ាងណាព្រាមបំណុលដែលលោកខ្ចីក្នុងពេលក្រោយនិងពេលមុនការប្រាក់កើនឡើងលោកនឹងត្រូវចិញ្ចឹមធីតា7នាក់ឥឡូវនេះពួកម្ចាស់បំណុលមកឡោមព័ទ្ធផ្ទះលោកចូលធ្វើការងារដូច្នេះហើយប្រើជើងរំខានឲ្យភ្ញាក់អគេយកជើងមួយឆ្កឹះហ្នឹងញាក់ឲ្យគេទៀមបំណុលគេសំដៅយករឿងនោះទៅពោលគាថានេះបាត់ថាអ៊ីណាយីកាបានដល់អ្នកមានរបស់ឲ្យគេខ្ចីអំពីដៃបានឮថាព្រាមនោះខ្ចីអំពីដៃអ្នកខ្លះ1កហបណៈអ្នកខ្លះ2កហបណៈអ្នកខ្លះ10កហបណៈអ្នកខ្លះ100កហបណៈរួមសេចក្តីថាព្រាមបានខ្ចីបំណុលអំពីដៃមនុស្សច្រើនអ្នកម្ចាស់បំណុលទាំងនោះកាលមិនឃើញព្រាមពេលថ្ងៃគិតនឹងចាប់គេដែលកំពុងចេញចាក់ផ្ទះទៅទៅទីពេលជិតភ្លឺព្រាមសំដៅយករឿងនោះទៅពោលគាថានេះព្រមានប្រភេទកាលព្រាមនោះបូរណីសិក្ដីទុកដោយគាថា7គាថានេះកាលនឹងទ្រង់សំដែងតាមមនាលព្រាមទុកដែលអ្នកបូរណីមកទាំងអស់នោះមិនមានដល់តថាគតទៅត្រាស់ប្រគាថាតបនឹងព្រាមពង្រីកប្រធរទេសនាដើម្បីនឹងសំដែងថាព្រាមស្ដាប់ប្រគាថាទាំងនោះជ្រះថ្លាក្នុងព្រះដំណៀមរភាតាំងនៅក្នុងសរណៈ3បុះហើយសម្រេចព្រះរហັດតើប្រះព្រះតម្រាស់ថាអេវង្វតេភេរទ្វាជាអទ្វារជោភេរទ្វាជោជាដើមបណ្ដាបទទាំងនោះបទថាអលដ្ឋប្រែថាបានហើយព្រះមានប្រភាឲ្យព្រាមនោះបុះហើយនាំទៅកាន់វត្តជាតពន្ធក្នុងថ្ងៃស្អែកមានពធិរៈនោះជាបច្ឆាសាមណៈស្ដេចបានទៅកាន់ទ្វារព្រះជវាំងរបស់ព្រះបាទកោសលព្រះជាទ្រង់ព្រះសណ្ដាប់ថាព្រះសាស្តាស្ដេចយាងមកទៅស្ដេចចុះអំពីប្រាសាទថ្វាយបង្គំហើយទ្រង់ទទួលបាទអំពីប្រហោះអរតនីព្រះតថាគតឲ្យស្ដេចឡើងលើប្រាសាទឲ្យប្រថាប់លើប្រទេនទ្រង់លៀងព្រះយុគលបាទដោយទឹកក្រអូបលៀបដោយប្រេងដែលស្លណែរយដងឲ្យនាំបាយយាគូមកត្រង់កាន់វេកមះដងប្រាក់ត្រង់បង្អោនចូលទៅថ្វាយព្រះសាស្តាព្រះសាស្តាត្រង់យកប្រហោះបិទព្រះជាត្រង់ក្រាបចុះទៀបប្រយុគលបាទរបស់ព្រះដំណៀមរភាក្រាបទូលថាបើពិតព្រះអង្គដ៏ចម្រើនបើខ្ញុំព្រះអង្គមានទោស
សូមព្រះអង្គមេត្តាអត់ទោសព្រះសាស្តាត្រាស់ថាមិនមានទោសទេមហាបពិត្រព្រះជាត្រាស់ថាបើដូច្នោះព្រោះហេតុអ្វីព្រះអង្គមិនទទួលបាយាគូបលិពោសេចក្តីកង្វល់មានហើយមហាបពិត្របពិត្រព្រះអង្គដ៏ចម្រើនក៏ហេតុអ្វីណោះបុគ្គលមិនទទួលបាយាគូក៏បីបានបលិពោខ្ញុំព្រះអង្គអាចធ្វើបលិពោឬសូមព្រះអង្គមេត្តាទទួលបាយបាយបាយាគូចុះណាកង្វល់ណាកង្វល់មកពីពធរៈដែលបួសហ្នឹងជាពាក្យមណ្ឌលគេហ្នឹងព្រះសាស្តាទ្រង់ទទួលហើយសូមបីប្រធរៈដែលស្រេកឃ្លានមកយូរទៅឆាន់បបោតាមសេចក្តីត្រូវការណាអញ្ចឹងរឿងប្រធរៈដែលលោកឃ្លាននោះបួសហើយព្រះជាទ្រង់ថ្វាយខាតតនិយៈភោជនិយៈណាបបោនឹងផ្អែមផ្អែមនឹងងាបក្នុងវេលាសម្រាប់ផតកិច្ចថ្វាយបង្គំព្រមៀមប្រភិក្រក្រាបទូលថាបបិទ្ធព្រមៀមប្រភិក្រព្រះអង្គឧបតិក្នុងវងឱកាករាជណាដែលមានមកតាមប្រពៃណីទ្រង់លះបង់សរីររាជសម្បត្តិរបស់ស្ដេចចក្រពត្តិទ្រង់ពុះភ្នោះសម្រាប់ភាពជាបុគ្គលកំពូលលើសក្នុងលោកហើយព្រះអង្គនៅមានបលិពោតអ្វីទៀតនោះមហាបពិត្របលិពោតរបស់វិធេរៈចាស់រូបនេះក៏ដូចជាបលិពោតរបស់តថាគតដែរណាព្រះជាទ្រង់ថ្វាយបង្គំវិធេរៈត្រាស់សួរថាបពិត្រលោកម្ចាស់ដ៏ចម្រើនតើលោកម្ចាស់មានបលិពោតអ្វីព្រះថេរៈថ្វាយបរិយព្រះពរថាអាត្មាមានបលិពោតក្នុងរឿងចម្ពាក់បំណុលមហាបពិត្ររបួសហើយបានសងអីគេណាស់នៅតើលោកម្ចាស់ចម្ពាក់បំណុលប្រមាណចូលទ្រង់រាប់មើលចោះមហាបពិត្រកាលវិរិយាទ្រង់រាប់ថា1 2 100 1000ដូច្នេះម្រាមប្រហោះមិនល្មមក្នុងការរាប់លំដាប់នោះព្រះជាត្រាស់ហៅបរោះម្នាក់មកត្រាស់បង្កប់ថានាយចូលទៅវាយស្គរស្រែកប្រកាសក្នុងព្រះនគរថាម្ចាស់បំណុលរបស់ពហុថតកៈព្រាមទាំងអស់ចូលប្រជុំគ្នាត្រង់មុខព្រលានពួកមនុស្សបានឮសំឡេងស្គរក៏បានមកប្រជុំគ្នាហើយព្រះជាឲ្យនាំបញ្ជីមកពីដៃរបស់ម្ចាស់បំណុលទាំងនោះទ្រង់បានព្រះរាជទានត្រប់មិនឲ្យខ្វះមិនឲ្យលើសបំណុលដែលខ្ចីមកទាំងអស់ក្នុងទីនោះមាសមានតម្លៃ100,000ទ្រង់បានសងដល់ម្ចាស់បំណុលមិនតិចទេ100,000ជាពាក្យនោះជាពាក្យមែនទេព្រះរាជាត្រាស់សួរទៀតថាលោកម្ចាស់បលិពោតដតីនៅមានទៀតទេព្រះថេរៈថ្វាយប្រពោថាបបិទ្ធមហារាជរួចបំណុលហើយនៅតែនៅមានក្មេងស្រី7នាក់ណានេះជាបលិពោធំរបស់អាត្មានៅស្រីទៀតណាបើលោកជាព្រះរហន្តហ្នឹងណាព្រះជាទ្រង់បញ្ជូនយានទៅទទួលធីតាទាំងឡាយរបស់ព្រះថេរៈនោះមកធ្វើជាធីតារបស់ព្រះអង្គបានណាស្រីទាំង7នាក់ហ្នឹងបានសោកទៀតហើយទ្រង់បញ្ជូនទៅកាន់ផ្ទះត្រកូលស្វាមីនោះហើយត្រាស់សួរថាលោកម្ចាស់នៅមានបលិពោតដតីទៀតទេព្រះថេរៈថ្វាយប្រពោថានាងព្រាហ្មណីនៅមួយទៀតណាបបិទ្ធព្រះជាទ្រង់មិនអាហ្នឹងយើងអត់មើលថាអត់ដឹងរឿងមិនចប់ហើយណាចប់ត្រឹមបួសហើយណាតាមពិតហើយយើងអាចឆ្ងល់សួរចុះអ្នកជពាក់អំណុលគេបោះបានដែរណាតាមពិតអត់បោះអត់បានទេណាក្នុងវិន័យព្រោះតែនេះព្រះអង្គបោះហើយបានសម្រេចធោះហើយបានព្រះអង្គជួយដោះទុក្ខធុរៈបលិពោនឹងឲ្យព្រះធីរៈមានព្រះរាជានឹងជាឧបត្ថម្ភណាជាពុទ្ធឧបត្ថៈអ្នកឧបត្ថម្ភក្នុងពុទ្ធសាសនានឹងយ៉ាងក្រៃលែងចឹងណែអញ្ចឹងទៅនៅសល់7អ្នកហើយនឹងព្រះមណីមួយទៀតព្រះជាទ្រង់បញ្ជូនយានទៅនាំនាងព្រះមណីមកទ្រង់តាំងទុកក្នុងតំណែងព្រះកັບអាយិកាចៃអាយិកាជាយាយហើយត្រាស់សួរទៀតថាលោកម្ចាស់នៅមានបលិពោដតីទៀតទេព្រះថេរៈថ្វាយព្រះរាជប្រពោថាមិនមានទេមហាបពិត្រអស់ហើយ
ព្រះជាត្រាស់បង្គាប់ឲ្យប្រកេនសម្ពុតចៃវរទើបត្រាស់ថាបបពិតលោកម្ចាស់ព្រះជាបានបន់ច្រើនណាសូមលោកម្ចាស់ចូលជ្រាបនៅភាវៈជាភិក្ខុរបស់លោកម្ចាស់ថាជាសម្បត្តិរបស់ខ្ញុំកណាព្រះថេរៈថ្វាយប្រពោថាសូមថ្វាយប្រពោមហាបព្វពិតលំដាប់នោះព្រះជាត្រាស់ថាលោកម្ចាស់បច្ច័យគ្រប់យ៉ាងមានចៃវរនិងបិណ្ឌបាតជាដើមបានព្រះជាឧបត្ថម្ភទៀតនិងជារបស់ពួកយើងចាត់ចែងថ្វាយសូមបែបលោកចាស់មែនទេណាតើបានជាព្រះមន្តីនឹងទៅជាអាយកាហ្នឹងណាទៅជាលោកយាយមែនចាស់ទាំងអស់គ្នាហ្នឹងណានឹងបណ្ឌបានជាដើមនឹងជារបស់ពួកយើងចាត់ចែងថ្វាយសូមលោកម្ចាស់ផ្គប់ព្រះហរតីព្រះតថាគតហើយបំពេញសមណធម៌ចោះព្រះតេរៈមិនប្រមាទបំពេញសមណធម៌តែម្យ៉ាងក៏ដល់ការអស់អាសវៈក្នុងការមិនយូរនោះឯងណានឹងរឿងចប់តគ្នាមកណាហ្នឹងហើយអង្គតដែលហ្នឹងគាត់ថាព្រះថាកថាគឺរឿងហ្នឹងវាតកតងគ្នាពេលដែលលោកបួសហ្នឹងមិនតាន់បានសម្រេចទេណាណែគាត់ថាបានចេញទៅតែម្អងឯងហ្នឹងរឿងហ្នឹងហ្នឹងហើយព្រាមដែលរកគាត់ឃើញហ្នឹងហ្នឹងហ្នឹងពុទ្ធិកាតែដែលថាដែលត្រាច់ទៅតែម្នាក់មិនយូរប៉ុន្មានក៏ត្រាច់ទៅកាន់ទីស្ងាត់នៅមួយអង្គឯងហើយក៏បានសម្ដែងព្រះអរហន្តហ្នឹងចន្លោះហ្នឹងព្រះថាថាអធិប្បាយវាមានរឿងតាក់ទងនឹងព្រះជាអីចឹងទៅណាដោះស្រាយបញ្ហាអស់ហើយបានលោកទៅកាន់ទីស្ងាត់ទៅបានសម្ដែងជាព្រះអរហន្តណែបានជួបអគ្គណែសប្បុរសកំពូលក្នុងលោកគឺព្រះសម្មាសម្ពុទ្ធហើយបន់ពីអតីតជាតិឧបនិស្ស័យនឹងសមមកហ្នឹងរបស់ព្រាមត្រូវបានបួសហើយរួចចាត់ទុកតែម្ដងនឹងសូមអនុមោទនាហើយនៅសល់10នាទីវាកេនកញ្ចាស់ធម្មកថាបន្តិចតើណែ10នាទីដែរតែណែចាប់ពីនឹងទៅចាំរៀនព្រះវិធម្មសូមអនុមោទនាទុក្ខបតាចិនិតទុក្ខភយបតាចិនិភយាសោបតាចិនិសោកាអន្តសាពេបេបាណេណាសម្រាប់ទនីមុនណាទាំង10នាទីហ្នឹងក៏បានយ៉ាងអង្គឯងសូមអនុមោទនាសូមថ្វាយបង្គំគុណព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំព្រះសង្ឃថេរៈទាំងពីរព្រះអង្គមានព្រះអង្គគ្រូជាអធិការជាអធិបតីចម្រើនពរដល់លោកគ្រូធម្មបណ្ឌិតដែលបានជ្រះថ្លានិងដឹកនាំកិច្ចសិក្សាបង្រៀនពធัวដល់ញាតិញោមពុទ្ធបរិស័ទអ្នកមានសទ្ធានិងចម្រើនពរញាតិញោមគ្រប់រូបក្នុងពេលនេះអាត្មាក៏រួមកើតសេចក្តីជ្រះថ្លាជាមួយការបង្រៀនពធัวនិងការសិក្សាព្រះពុទ្ធវចនៈតាមគម្ពីរព្រះត្រៃបិដកដែលលោកគ្រូបានរតនាចាព្រះពុទ្ធឯកានិងព្រះអធិកថាហើយសេចក្តីអំបញ្ញមិញនេះក៏អាត្មាប្រពន្ធនិងជ្រះថ្លាជាមួយនឹងបុណ្យកុសលសិក្សាស្ដាប់ព្រះធម៌ដែលពុទ្ធបរិស័ទបានជ្រាបអំពីពលិពូតឬក៏កង្វល់របស់ព្រាមពីដើមឡើយហ្នឹងគឺគាត់បាត់គូដោយភាពកង្វល់ពលិពូតជាប់ទៅជាមួយនឹងគូរបស់គាត់ហ្នឹងក៏ប៉ុន្តែជានិស័យដែលសន្សំទៅនាំឲ្យបានជួបព្រះសម្មាសម្ពុទ្ធ
ចឹងបានឧបនិស្ស័យបននេះសំខាន់ណាស់ដែលពុទ្ធបរិស័ទយើងបានប្រសពនៅអត្តភាពជាគណៈសម្បត្តិជាមនុស្សហើយប្រកបព្រមដោយឧបនិស្ស័យសទ្ធាញាណនិងបញ្ញាជាពិសេសនោះសម្រាប់អត្តមាភិមផ្ទាល់ដែលបានមកដល់ទឹកដីសហរដ្ឋអាមេរិកនេះក៏សរសើរពីបុណ្យរបស់ព្រះថេរៈគ្រប់ព្រះអង្គរបស់លោកគ្រូក៏ដូចជាញាតិញោមដែលលើទឹកដីទំនើបនេះប្រសិនណាបើអ្នកអត់មានសទ្ធាគឺច្បាស់ជាចុងសប្តាហ៍ហ្នឹងគេសប្បាយតាមបែបមនុស្សទូទៅនិយមប៉ុន្តែញាតិញោមលះបង់ទាំងភាពសប្បាយបែបទាំងនោះហើយចំណាយពេលសិក្សាហ្នឹងរហូតដល់ទៅម៉ោង9យប់បើទុកណាជាថានៅស្រុកខ្មែរយើងក៏មិនដល់ថ្នាក់ព្យាយាមលះបង់សិក្សាពុទ្ធោអីស្ដាប់ពុទ្ធោមកដល់ប៉ុណ្ណឹងទេចឹងបាននិស្ស័យសទ្ធាហើយការបានប្រសពពុទ្ធសាសនាការជួបព្រះសម្មាសម្ពុទ្ធជួបនឹងសពបរោះនឹងពុទ្ធព្រះអង្គឲ្យតម្លៃថាជាទស្សនានុតរិយៈបានឃើញដល់ប្រសើរហើយញ៉ាំងនៅសម្បត្តិដល់ប្រសើរគឺបន់នឹងឲ្យកើនដូចជាព្រាមនឹងប្រសិនណាបើមិនជួបព្រះសម្មាសម្ពុទ្ធទេមិនដឹងថាគាត់នឹងអាចភ្ញាក់រលឹកឬក៏អាចភ្ញាក់ក្នុងសាសនាព្រហ្មចរិយធម៌ហ្នឹងទៅយ៉ាងម៉េចកើតទេដល់ពេលជួបពុទ្ធទៅបានឃើញនៅកិរិយាសុខស្ងប់របស់ព្រះអង្គទៅបានបន្លឺពោលឡើងនៅប្រគាថារៀបរាប់ពីពលិពោតកង្វល់របស់គាត់នឹងសំបីតែសាបព្រោះលងោហើយត្រូវភ្លៀងជោកជាំខូចទៅនឹងក៏មិនសប្បាយចិត្តប៉ុន្តែដល់ពេលឃើញពុទ្ធចរិយាការគង់នៅជាសុខក្នុងព្រហ្មចរិយធម៌របស់ព្រះអង្គទៅក៏បានជ្រះថ្លាហើយបញ្ជូនចិត្តជាលំដាប់លំដោយនិស្ស័យសទ្ធាគ្រប់គ្រាន់រហូតដល់បានបន្លុះត្រាស់ដឹងនៅមគ្គផលព្រះនិព្វានធ្វើនៅសន្តិបត្តិឲ្យជាវិហារដ្ឋាននៃការអាស្រ័យនៅរបស់ព្រះថេរៈដែលមានកង្វល់ហើយបានលះបង់កង្វល់ហើយបានដល់នៅអមតឋានអញ្ចឹងចំណុចធัวនេះក៏ញាតិញោមពុទ្ធបរិស័ទបានសិក្សាជ្រាបជ្រះថ្លាហើយក៏យើងបង្អោនចិត្តរឹងរឹតតែរីករាយសប្បាយក្នុងកុសលឆន្ទៈដែលញាតិញោមពុងតែសាងសន្សំក្រៅមាគាពុទ្ធសាសនានឹងការសិក្សាពធัวនេះគឺជាមាគាដើម្បីចិញ្ចាក់ទុកដូចជាពធេរៈផងដែរសូមអនុមោទនីព្រោះសូមអរគុណលោកគ្រូដែលបាននិមន្តនៅពេលវេលាធម្មកថាបំពេញបុណ្យជាមួយលោកគ្រូក្នុងធម្មសិក្សាថ្ងៃនេះព្រោះសូមអរគុណលោកគ្រូព្រោះសូមអនុមោទនីសាធុសាធុសូមអរព្រគុណទាំងកណ្ដាលកញ្ចាស់អង្គគ្រូខាងរីសូណាទាំងនៃម្ចាស់កុដ28វត្តមហាមន្ត្រីពុទ្ធបរិស័ទស្គាល់លោកចាស់ពនាមថាម៉េចណាម៉ាលីនអញ្ចឹងណាណាចាំតាគុណចាស់ម្ចាស់គាត់28ណែម៉ាចត់3ចត់ណា4អខ្ញុំណាបានតែមួយជាន់ហ្នឹងឯងល្អសាធុសាធុទាំងគុណចាស់អបានទៅនាមួយលោកណា
ណាកថាអង្គមទាំងអង្គគ្រូឧត្តមវិជាទាំងចាស់អង្គគ្រូអត់បានមុនមកទេណាសរសេរមេសសេមកវិញថាអត់បានមុនមកកាលីនឹងទេមើលមកឡងបិចនឹងទេណាអរគុណទាំងកូនចាស់អង្គគ្រូមុនទៅតាមណាសម្រួលហើយមុនទៅបានសុខភាពណាសុខរហូតទាំងកូនចាស់ណាបែបឆ្នាំនឹងអត់បានចូលឡងបិចទេមើលទៅមុនចូលស្ដាប់ដែរនៅម៉ាសាយូសេនយប់ជ្រៅហើយខកគ្នា3ម៉ោងម៉ោង11ណាណាអត់អីទេទៀតកូនចាស់មកមកតាមសម្រួលខ្ញុំនាងគាត់ប្រាប់ដែរថាកូនចាស់អត់បានមកមកណែអញ្ចឹងយើងបានឱកាសសិក្សាព្រះធម៌បន្តឲ្យអរគុណនឹងកូនចាស់បានធម្មកថាណែអមោទនីនឹងការត្រេកអររីករាយសិក្សាអប់រំទូមានចិត្តនឹងព្រះសាសនានេះណែស្រុកយើងនឹងណែថ្ងៃសប្តាហ៍ថ្ងៃសៅរ៍ម៉ោង7ដល់ម៉ោង9ហ្នឹងបានតែ2ថ្ងៃហ្នឹងមិនច្រើនដូចស្រុកខ្មែរទេនេះតែម៉ែពីម៉ោង3ទៅម៉ោង5ច្រើនដែរណាម៉ោង3ដល់ម៉ោង5 2ម៉ោងដូចគ្នាណែក្រណែគេអត់នៅយប់នៅថ្ងៃសរុបទៅតិចជាងយើងឯងព្រោះរកខ្មែរមនុស្សរាប់ម៉ឺននាក់ណែហើយចូលទៅស្ដាប់ធម៌មាន2 3នាក់ហ្នឹងថា50នាក់ចុះហើយយើងមិនបាន2 3ម៉ឺននាក់ឯណាណានេះនៅទីក្រុងឡង់បិចហ្នឹងហើយមកស្ដាប់ធម៌ច្រើនជាងស្រុកខ្មែរទៀតណែណែនៅទីក្រុងឡង់បិចណាគេចេញអស់ហើយគេនៅទៀតទេអ្នកណាគេមានលុយគេចេញតែក្រៅអ្នកណាក្រដូចយើងអញ្ចឹងនៅឡង់បិចហ្នឹងដែរណែដូចកូនចាស់មុនមកចំស្រុកអ្នកមានហ្នឹងនៅអារីសនាផ្ទះក៏ល្អល្អដីក៏ធំធំហើយក្ដៅក៏ច្រើនទៀតណែណែហ្នឹងបានមុនមកអញ្ចឹងទៅចេះបន្តណែប្រសងមិត្តត្រូវបានមុនមកតែកូនចាស់បន្តគ្នាណែណែមានកូនចាស់នឹងខាងក្រៅឧបត្ថម្ភប្រសងណែហើយអញ្ចឹងទៅកូនចាស់នាំដំណឹងទៅវិញបានជួយព្រោះអ្នកស្រុកខ្មែរច្រើនតែគិតថាអ្នកស្រុកអាមេរិកនឹងមានដើមដុល្លារដល់គ្រប់កន្លែងអត់ដឹងថាពួកគាត់នឹងរវល់ណែរវល់បើកភ្នែកអត់រួចហ្មងណែណែម្នាក់នឹងរវល់ណែរវល់មែនតើរវល់មើល TV ហ្នឹងក៏រវល់ដែរណែណែអត់ណែណោសិតរត់ដល់បងមរាសិតរត់ត្បាញដៃត្បាញជើងឲ្យបងរាវីនោះមិនដែរបានមករៀននៅសាលាអង្គគេទេណែដឹងហួលស្អីខ្លះនេះមើលទៅចាំមើលថ្ងៃណាទៅឆែកដល់ផ្ទះហ្មងណែនឹងរវល់មែនតែរវល់ណាបានពេលទំនេរអីស្រួលខ្លួនអីហើយអស់ពីធ្វើការរវល់ហាត់ប្រានខ្លាចឈឺទៀតណែមែនហ่าធ្វើការ8ម៉ោងនឹងចន្លោះម៉ោងហើយសម្រាប់តម្រេតអីទេអត់ទេឧទាហរណ៍ដល់គេឲ្យប្រេកថែមនឹងធ្វើពីម៉ោង5ទៅដល់ម៉ោង10ប្រេកថែម1ម៉ោងកន្លះអីទៅអាឆ្លៀតបាយហើយឆ្លៀតដើរជុំវិញមកប្លុកពីប្លុកទៀតនឹង80 90% ទៅមែនហើយអូសម្រាប់1ម៉ោងនឹងអុយតម្រេតអីឲ្យស្រួលខ្លួនអត់ទេទេអលវលនឹងមែនហូតដល់អត់បានអ្នកខ្លះដូចញាតិញោមអញ្ចឹងទៅគាត់រវល់តែកាយតែសុបាយចិត្តអឺ
អប់រំទូមានចិត្តរៀនធម៌ស្ដាប់ធម៌អញ្ចឹងតែនឹងចិត្តឈប់រវល់ហើយបានសម្រាកផ្លូវចិត្តណែបើអត់មានធម៌ទៀតអូដូចព្រាមហ្នឹងណាគិតគូដល់អាកំរាលទៅដេកនោះវាកើតរឿងសម្អោចធម៌កើតរឿងច្រើនណាស់ណែមានបានសុខអីដល់ទៅបួសទៅមានប្របាយហ្នឹងបានសុខក្រៃលែងមានទីពឹងតាមផ្លូវចិត្តហ្នឹងអញ្ចឹងវាមិនមែនសំខាន់រវល់ផ្លូវកាយទេហើយណែធម្មតាយើងប្រើរាងកាយហ្នឹងក៏ប្រើហើយក៏ប៉ុន្តែកុំឲ្យវាខុសទៅក្នុងបាបអកុសលធ្លាក់ទៅក្នុងផ្លូវបាបផ្លូវអកុសលយើងស្ថិតនៅក្នុងការប្រើប្រាស់ឲ្យនៅក្នុងផ្លូវកុសលគុណអញ្ចឹងទៅចម្រើនគុណមានសីលគុណជាដើមណែនឹងគុណចាស់ដឹងតណ្ឹងអញ្ចឹងទៅក៏នាំយកទៅណែប្រាប់គេគុណចាស់អ្នកស្រុកខ្មែរថាមិនមានអីទេអ្នកស្រុកអាមេរិកនោះគ្រាន់តែបានសេចក្តីសុខទៅតាមប្រទេសដែលមានសេរីភាពអីចឹងទៅដែលថាកិច្ចការងារហ្នឹងគឺមិនស្រួលទេណែនឹងគ្រាន់ប៉ុណ្្នឹងទេហើយអរគុណណាស់ទៀតណែអញ្ចឹងយើងសូត្រមេរៀនសូមអនុមោទនាលក្ខណាតិចតុកៈរបស់ចតកេមួយអារាមណវេជាអ្នកអ្នកលក្ខណាងមានការដាងអារម្មណ៍ជាលក្ខណៈពីបពាំងកមរៈសាងមានប្រធានជាកែកបៃសន្ធានបច្ចោបឋានានមានការកើតបន្តគ្នាជាផល4នាមរូបបតឋានានមានបៃណាងរូបជាបតឋានលក្ខណតិចតកៈរបស់ចេតសៈគឺមួយចតនិសតលក្ខណានមានចិត្តកើតជាលក្ខណៈពីអវិយកបតនរៈសាងមានការកើតព្រមជាមួយចិត្តជាកែកបៃអេបណបច្ចបឋានានមានការទទួលអារម្មណ៍តែមួយជាមួយចិត្តជាផល4ចតតបាបតតានានមានការកើតនៃចិត្តជាហេតុចិត្តលក្ខណតិចតកៈរបស់រូបបរមត្តគឺមួយរបណលក្ខណាមានបែកធ្លាយជាលក្ខណៈពីវិកិរណរៈសាងមានការខ្ចាត់ខ្ចាយជាកែកបៃអាបជាកតបច្ចបឋានានមានអាបជាកតជាផល4វិញ្ញាណបតឋានានមានវិញជាបតតឋានលក្ខណតិតិកៈរបស់ព្រះនិព្វាន1សន្តិលក្ខណានមានចាកិលេសនិងខន្ធជាលក្ខណៈពីអច្ចតរៈសាងមានកាមិនកំរើកញ័រជាកាច់បៃអនិមេតតបច្ចបឋានានមាននិមិត្តជាអាការប្រកត4បតតឋានានអ្នកលក្ខតេអ្នកពៀនមិនមានហេតុចិត្តឲ្យកើតព្រោះព្រះផតពីហេតុបច្ច័យទាំងពួងចេតសិក54តែភាសាបាលីដូច្នេះផលសាវេទនីសញ្ញាឯកកតាជីវិតន្ត្រយ៉ាងមនៈសិការោវិតកោវិចារោអតិមោកោវិរិយងបៃឆានតោមោហោអេរិកាំងអនត្តបាំងអត្តចាំងលោភោតតេមានត
Tô sao y sa ma cha ra yang ka ka chang thay nang ma thang vi cha ka cha sa thiya sa thay Rai ao ta pang a lo pong a to sa ta tra ma cha ta ta kaya pa sa thi cha ta pa sa thi kaya lao ta cha ta Kaya mututa jata mututa kaya kamanyata jata kamanyata kaya pakonyata jata pakonyata kaya cuka Tau cukata sama wiyaca sama kamon tau sama ajiwo Panyantriyang lopek mulajat prambai duang kemuai samana saksaha ketang tetang kata sampayot Asangkarekang lopek mulajat tang lopek mulajat katlang promdai samana sakwetania prakop Thầy mình miền cả bó buồn đặc nằm Pì sao mà nó xa xa cả tàng tết thang Cả ta xăm phá giọt tàng xa xong Cả rẻ càng lô phép mô là chất Lô phép mô là chất Cát lăng prom đòi sao mà nó xa vệ tân nia pra cóp đòi Miền cả bó buồn đặc nòm bay sao mà nó xa xa kết tàng tết thang kết tạng Bà giọt tàng á xong khá rẻ càng lô phép mô là chết tàng lô phép mô là chết Cát lăng prom đòi sao mà nó xa về tên nia pra Tết thẻ mình miền cả bó buồn đặc nòm buồn sao mà nó xa xa cả tàng Tết thẻ cả ta về phá giọt Thả xong khá rẻ càng lô phép mô là chết tàng lô phép mô là chết Cát lăng prom đòi sao mà nó Tania pracha tết thay miên ca bó buồn đặc nòm pram mô pê khá sa kết tàng tết thay kết ta xăm pa yot tàng a sang Lô phá mô la chát tàng lô phá mô la chát kát lăng prom đòi ngô pê khá vê tania pra cóp đòi Bó buồn đặc nòm pram muối ô pê khá sa kết tàng tết thang kết ta xăm pa yot tàng sa song khá rẻ càng lô phá mô la chát tàng lô phá mô la chát Prom đòi ô pê khá vê tân nia pra cóp đòi tết thang miên ca bó buồn đặc nòm pram pi ngô pê khá sa kết tàng tết Phá giọt tàng á xong khá rẻ càng lô phá mô la chát tàng lô phá mô la chát Cát lăng prom đòi ô pê khá vê tân nia pra Mình miền ca bó buồn đặc nòm pram bay ô pê khá sa kết tàng tết thang kết ta sắc phá giọt tàng Khá rẻ càng lô phá mô la chát tàng lô phá mô la chát Cát lăng prom đòi ô pê Vê tân nia pra cha tết thay miền ca bó buồn đặc nòm tô sạ mù lê chất pi đuông cư mùi tô mà nó sạ sạ ca tăng pa đại khe xăm A song khá rẻ càng tô sạ mù lê chất tăng tô sạ mù lê chất Cát lăng prom đòi tô mà nó sạ vê tân nia pra cóp đòi pa đại khe mình miên Bó buồn đặc nòm pi tô mà nó sa sa ca tăng pa đại khe xăm pa yot
สัสังคาระกันโตสัมโมลจัตตังโตสัมโมลจัตกาดลังพร้อมได้มโนสเวทนาประกอบด้วยปัจเจกเมียนกาบบุลดักน้อมโมหะมูลจัตปีดวงคือมวยโอเปสหกตังวิเจกชาสัมปยตตังสังคาริกังโมหะมูลจัตตังโมหะมูลจัตกาดลังพร้อมเวทนาประกอบด้วยวิจิกิจฉามันเมียนกาบบุลดักน้อมปีงอเปคาสากตังอัตถจสัมปยตอสังคาริกังโมหะมูลจัตตังโมหะมูลจัตกาดลังพร้อมด้วยอเปเวทนาประกอบด้วยอัตถจะมันมีกาบบุลดักน้อมตระบาโลเพะในขนมขดกะในกายมหานิเตกเกออนาทเจเนโนโลพโลพจตตาปะกาปโนเพยมันตะระตาจิตตังจะโนเนียเวปอยจะเตะลดโทอาจทางเนจีเนียเตะลดโทธรรมเนปัสเตอันจะตะมังตะเตียหาวเตะยังโลภสหเตนรังโลภะเจเกลยังสักใดอายกาตโลภะเจเกลัสญาณจัตอายกำรากภัยกาตหายក្នុងខាងក្នុងជន់រមែងមិនយល់នៅភ័យនោះតែបកួលអ្នកលោភរមែងមិនដាំងអាចបកួលអ្នកលោភរមែងមិនឃើញធរលោភក្របសង្កត់ជន់ណាសេចក្តីងងឹតសូន្យចាំងនៃជន់នោះក៏រមែងក្នុងកាលនោះដូច្នេះលក្ខណតិចតកៈរបស់លោភៈមួយអារាមមនគហណលក្ខណោមានការកាន់អារម្មណ៍ជាលក្ខណៈដូចស្វាជាប់ជាប់ពីអភិសង្ករសោមានការតាក់ជាប់ក្នុងកាយបៃអបរិចាកបច្ចបតានោមានការមិនលះបង់ជាផល4សញ្ញោចនិយធម្មេសអាសាតេតសនបតតឋានមានការឃើញដោយសេចក្តីពេញចិត្តក្នុងធម៌ជាអារម្មណ៍សញ្ញោចនៈជាហេតុចិត្តសូមអនុមោទនាណែសូត្រទៅញាតិញោមសូត្រលោតភៈលោភៈនឹងឲ្យច្រើនហើយរៀនកំណត់ឲ្យស្គាល់លោភៈពេលដែលលោភៈនឹងកើតណែកុំឲ្យតន់ចង់លះលោភៈណែយើងរៀនឲ្យស្គាល់ហើយបានកំណត់នៅលោភៈដោយសតិបញ្ញាណែព្រោះធัวទាំងឡាយទាំងពួងជាអនត្តាសព្វពេធម្មាអនត្តានឹងធัวទាំងឡាយទាំងពួងនឹងគឺលោភៈនឹងមួយផងដែរឲ្យឃើញថាលោភៈជាធម្មៈណែជាអនត្តាធัวមែននឹងពេលដែលលោភៈកើតឡើងខាងក្នុងគឺមិនមែនអ្នកដតីខាងក្រៅគឺមិនមែនយើងណែដែលយើងរៀនទៅឃើញណែលោភៈមានមែនតែមិនមែនអ្នកដតីមិនមែនយើងណែជាធម្មជាតិមួយមានការចាប់កាន់យកនៅអារម្មណ៍នឹងជាលក្ខណៈប្រកាន់ទុកនៅក្នុងអារម្មណ៍នឹងគឺរូបសំឡេងក្លិនរសផលធពៈនឹងជាអារម្មណ៍របស់លោភៈប៉ុន្តែវាមិនមែនយើងត្រូវទៅលះលោភៈទេត្រូវសិក្សាឲ្យស្គាល់ទៅលោភៈជាខណ្ឌជាអាយតនៈជាធាត
មិនមែនជាយើងលោភៈជាខណ្ឌអីណាលោភៈចិត្តជាខណ្ឌអីជាវិញ្ញាណខណ្ឌលោភៈចេតសិកជាខណ្ឌអីជាសង្ខារខណ្ឌជាអយតនៈអីលោភៈចិត្តជាមនេយតនៈលោភៈចេតសិកជាអយតនៈអីជាធម្មយតនៈលោភៈចិត្តជាធាតុអីលោភៈចិត្តជាធាតុអីជាមនោវិញ្ញាណធាតុលោភៈចេតសិកជាធាតុអីជាធម្មធាតុណែគឺមិនមែនជាយើងជាសង្កតធัวទាំងលោភៈចិត្តទាំងលោភៈចេតសិកយើងសិក្សាទៅឲ្យឃើញពេលដែលលោភៈកើតឡើងនឹងគួរដល់ការសិក្សាណែមិនកើតទុកទោសម្ដោះពេបជ្រាយអីថាគាត់នឹងមិនមានលោភៈច្រើនម៉េះរៀនធម៌ប៉ុណ្ណឹងដែរណែហូតដល់ថាគាត់នឹងមិននៅខឹងច្រើនម៉េះរៀនធម៌ប៉ុណ្ណឹងដែរណែឲ្យឃើញថាអត់មានគាត់នឹងទេតោសៈអកណៈដែលរៀនធម៌គាត់មានខឹងអីដែលគាត់ខឹងនឹងពេលអត់រៀនធម៌តាមែនឬមែនដែលយើងខឹងគ្នាណាមិនខឹងគ្នាពេលរៀនធម៌ទេខឹងគ្នាពេលអត់រៀនធម៌លោភៈក៏អញ្ចឹងដែរពេលរៀនធម៌វាមិនលោភៈណាអត់រៀនធម៌តែដើរទៅនេះដើរទៅនោះទៅជួបទៅក៏ស្រឡាញ់ទៅពេញចិត្តដែរណែមិនលោភៈវាទៅនៅក្នុងកុយធម៌អីទេកុយធម៌ហ្នឹងមានចាំបាច់លោភៈអីទៀតណែប៉ុន្តែដល់តែអត់យល់ពីការពិតវានៅតែមានលោភៈអញ្ចឹងគុយធោះថាអញបានធោះណែកំណត់តែអញហ្នឹងវាជាធោះដែរជាធោះអីអាកំណត់តែគិតថាអញហ្នឹងណែជាធោះអីណែណែញោមជាធោះអីកំណត់តែគិតថាអញហ្នឹងជាធោះអីអញណែមែនតែនទៅដល់ល្ងាប់អញងាប់ដែរមែនណាខ្ញុំរំដល់ពេលថាឈឺថាអញឈឺទៅចុះដល់ពេលងាប់ទៅអញងាប់ដែរដល់ពេលកើតមកវិញភ្លេចថាខ្ញុំរំអង្កលនោះនៅវត្តសំកសលគ្មានតដឹងទេមែនណាដូចមុននឹងមកកើតខ្ញុំរំនឹងដឹងថាមកពីណាដែរអត់ផងហ្នឹងតែអង្កលមុនញោមរំហ្នឹងក៏នឹងស្អាតដែរណាស្អាតនឹងមកពីខ្ញុំគិតទៅចេះថាធ្លាប់បំពេញកុសលអញ្ចឹងអ្នកកុសលដែលបានពេញហ្នឹងឯងដែលនាំឲ្យមកជាញោមរំហ្នឹងអញ្ចឹងកាលនោះក៏មិនអន់ប្រមាណដែរណាហ្នឹងយើងកុំភ្លេចពូជហ្នឹងណាក្រានតែយើងអត់បានដឹងរឿងທາງកាលនោះបានធ្វើបន់ហើយបានមកប៉ុណ្្នឹងបើសិនជាដឹងជាងនឹងទៀតពេញបន់កសលច្រើនជាងនឹងទៅទៀតណាដូចយើងរៀនធម៌បើដឹងថារៀនធម៌ទៅចេះអីចឹងទៅគឺយើងរៀនណាស់ណាអញ្ចឹងអាគំនិតថាអញហ្នឹងអានឹងធ្វើអីបាទលោភៈធម៌ហើយខ្ញុំរំថាធ្វើអីលោកធម៌ណាអញ្ចឹងខ្ញុំរំថាធ្វើអីអត់ថាអញហ្នឹងធ្វើអីអញដូចឆ្កែនៅមុខ3 4នោះឃើញខ្ញុំដើរទៅជីកង់កាត់មកអញមិនឯទេអញហ្នឹងឯងមកខំឡើងអញធ្វើអីអ្ហ៎កូនសោះថ្មីណាបងសេងលីអញហ្នឹងធ្វើអីកាយតថានិយាយពីធัวធ្វើអីបងមកដែរអញហ្នឹងធ្វើអីណែបើនិយាយពីធោះខ្មៅធោះសអញនឹងធោះអីធោះខ្មៅណែណែតែថាអញនឹងគឺធោះខ្មៅធោះក្នុងទីនេះគឺអកុសលធោះតែថាអញនឹងគឺអកុសលធោះហ្មងណែគឺបានដល់ទិដ្ឋិហ្នឹងហើយណែទិដ្ឋិហ្នឹងជាខណ្ឌទេនៅក្នុងលោកភៈមានទិដ្ឋិប្រមាណក្នុងលោភៈមានទិដ្ឋិប្រមាណ
មានបានបងប្រុសមានតែមួយហ្នឹងទិដ្ឋិមានតែមួយគាត់គាត់ថ្មីថ្មីតែលោកភៈ4ដុំហ្នឹងមានទិដ្ឋិមានតែមួយណែហើយទិដ្ឋិហ្នឹងជាខណ្ឌអីអាហ្នឹងនៅយើងរៀនទៅល្អិតល្អន់អញ្ចឹងនៅក្នុងលោភៈគឺមានទិដ្ឋិតែមួយហ្នឹងណែគ្រាន់ថាលោភៈ4ដុំហើយទិដ្ឋិហ្នឹងគឺខណ្ឌអីសង្ខារខណ្ឌជាអយតនៈទេទិដ្ឋិជាអយតនៈអីធម្មយតនៈជាបរមត្តទេជាបរមត្តអីចេតសិកបរមត្តចែឲ្យមើលណាអញ្ចឹងឲ្យទៅនឹកឃើញថាអញហ្នឹងគឺទិដ្ឋិហ្នឹងឯងហើយមិនមែនចាំបាច់ទៅឈប់នឹកឃើញទេនិយាយរៀនធោះឲ្យយើងកុំចាំបាច់នឹកឃើញថាអញអីទៀតអាហ្នឹងគិតខ្លួនឯងទេប៉ុន្តែនៅតែគិតថាអញនេះគឺធម្មតាវាអចិន្ត្រៃយ៍របស់វាចេតនិកគិតថាយើងយ៉ាងទៀងឆ្ងាញ់យើងឃើញយើងឮយើងធំក្លិនយើងដឹងរស់វាអត់គិតថាយើងបានវាតល់តែបញ្ញាដែលមកស្គាល់ពីសច្ចធម៌ហ្នឹងឯងអត់មានបញ្ញាស្គាល់សច្ចធម៌ទេដកគំនិតដែលគិតថាអញហ្នឹងចាញ់មិនបានទេហ្នឹងហើយទិដ្ឋិជាទូទៅគឺសាសតៈទិដ្ឋិនិងអុឆេតទិដ្ឋិធម្មតាដាក់ឈ្មោះថាអត្តសញ្ញាណែអត្តសញ្ញានេះគឺសញ្ញាសម្គាល់ថាមានខ្លួនគឺបានដល់ទិដ្ឋិហ្នឹងឯងនិយាយពីសិកាយទិដ្ឋិណែប្រកាន់ខ្លួនកាន់ខណ្ឌហ្នឹងទៅអុឆេតទិដ្ឋិការយល់ឃើញតែនៅក្នុងលោភៈគឺសំដៅលើអុឆេតទិដ្ឋិនិងសាសតៈទិដ្ឋិយើងរៀនទៅឲ្យឃើញថានឹងគឺជាទិដ្ឋិហើយក៏មិនគឺជាទិដ្ឋិដតីទេសូម្បីសកាយទិដ្ឋិអត្តសញ្ញាអុឆេតទិដ្ឋិទិដ្ឋិទាំងពីរហ្នឹងឬក៏ទិដ្ឋិទាំង62ហ្នឹងអង្គធម៌គឺទិដ្ឋិចេតសិកដូចនៅក្នុងសោតាបត្តិមគ្គចិត្តចឹងពេលកើតឡើងគឺមិនមែនសោតាបត្តមៈនឹងផ្ដើមទៅលះទិដ្ឋិទេគឺផ្ដើមស្គាល់ពីខណ្ឌហ្នឹងឯងសតិដែលជាតួសតិពលៈដែលមានកម្លាំងជាសតិប្រធានបដិបត្តិហ្នឹងដែលជាបាតដែលធ្វើឲ្យអរិយមគ្គកើតឡើងហ្នឹងមានសោតាបត្តមៈហ្នឹងគឺបានស្គាល់នៅទុកហ្នឹងឯងតាមសេចក្តីពិតពេលដែលស្គាល់ហើយដូចដកនៅទិដ្ឋិហ្នឹងឯងចេញទៅទិដ្ឋិហ្នឹងដែលវាចាប់ប្រកាន់នៅខណ្ឌហ្នឹងអាស្រ័យនៅខណ្ឌណាវាប្រកាន់នៅខណ្ឌនោះឯងអញ្ចឹងពេលដែលស្គាល់ខណ្ឌហ្នឹងដោយមគ្គញ្ញាណហើយដូចដកទិដ្ឋិហ្នឹងតែតាមពិតធោអត់ដកអត់ដេញអីទេគ្រាន់ថាវាកើតជំនួសគ្នាអញ្ចឹងដូចក្នុងសាលាហ្នឹងញាតិញោមកណាកញ្ចាស់ចេញទៅបាត់ទៅល្ងឹតតែបាត់កងតាក់ទៅល្ងឹតហើយសួរតាពន្លឺនឹងវារត់ទៅណាអាល្ងឹតនឹងលះពន្លឺនឹងឬក៏ពន្លឺនឹងលះល្ងឹតនឹងតែអត់មានណាលះណាទេគ្រាន់ថាដល់ពន្លឺកើតឡើងល្ងឹតក៏អស់ទៅបញ្ញាកើតឡើងទិដ្ឋិអីនឹងក៏អស់ទៅអវិជ្ជានឹងក៏អស់ទៅអញ្ចឹងការសិក្សាសំបីតាំងពីលោភៈនឹងក៏ដែរគឺអវិជ្ជាដែលអត់ស្គាល់គឺអត់ស្គាល់លោភៈនឹងឯងទើបទិដ្ឋិដែលប្រកាន់ថាលោភៈនឹងឯងជាខ្លួនគឺយើងសប្បាយឃើញណាមិនថាយើងពេញចិត្តមិនថាយើងសប្បាយយើងចូលចិត្តពាក្យខ្មែរធម្មតាថាយើងចូលចិត្តយើងសប្បាយណាអាយើងចូលចិត្តយើងសប្បាយហ្នឹងគឺទិដ្ឋិហ្នឹងឯងមិនគឺអ្នកដតីណាទេអាគំនិតដែលគិតថាខ្លួនមែនតែតាមពិតឥឡូវហ្នឹងវាអត់មានខ្លួនហ្នឹងទេដោយសច្ចៈដោយបរមត្តហ្នឹងវាមានត្រឹមតែរូបបខណ្ឌហ្នឹងមួយដែលជាធាតុមិនដឹងវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌប្រជុំរួមគ្នាទៅសន្និមត់ថាយើងហ្នឹងឯងហើយដល់បញ្ញាអត់មានអត់កើតឡើងគឺអត់ស្គាល់ខណ្ឌហ្នឹងឯងតាមសេចក្តីពិតទើបទិដ្ឋិលោភៈហ្នឹងវាចាប់ប្រកាន់នៅខណ្ឌហ្នឹងពេញចិត្តនឹងរូបហ្នឹងណាពេញចិត្តនឹងវេទនាហ្នឹងមិនពេញចិត្តតែរឿងខាងក្រៅទេវាពេញចិត្តនឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណពេញចិត្តល្អទៅ
នៅជាមួយនឹងខណ្ឌហ្នឹងត្រេកអរនឹងខណ្ឌហ្នឹងណែដោយលោភៈតិដ្ឋិលោភៈមានអ្នកហ្នឹងលោភៈទាំង8ហ្នឹងណាមួយវាពេញចិត្តនឹងណែរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះឯងណែហើយបានវាសម្គាល់តែខ្លួនមានទៅក្នុងខណ្ឌហ្នឹងបានវាទៅត្រេកអរនឹងរបស់វត្ថុរបស់ខ្លួនហ្នឹងដោយរូបដោយសំឡេងដោយក្លិនដោយរសដោយផោតពៈនឹងសិតតែជាការប្រព្រឹត្តទៅរបស់លោភៈនឹងអញ្ចឹងបានជាការសិក្សានេះដូចជាកិច្ចបដិបត្តិអញ្ចឹងមិនថាសិក្សានឹងអត់បដិបត្តិទេសិក្សាដោយយោនិសោមនសិការៈមានបញ្ញាស្គាល់លោភៈនឹងឯងដែលអវិជ្ជាមិនដែលស្គាល់ថានឹងគឺជាលោភៈតាមសេចក្តីពិតតិដ្ឋក៏ចាប់ប្រកាន់ថាខ្លួននឹងឯងអ្នកសบายរីករាយខ្លួននឹងឯងអ្នកយល់ខ្លួននឹងឯងអ្នកគិតអីចឹងតែតាមពិតអត់ណាគឺលោភៈសោះអញ្ចឹងកើតឡើងព្រោះអាស្រ័យហេតុបច្ច័យណាអញ្ចឹងសំបញ្ញឹកបានរៀនពីហេតុដែលនាំឲ្យកើតលោភៈមាន4យ៉ាងណាគឺលោភៈបរិវារកម្មៈបដិសន្ធិកតាគឺណាធ្វើបានន័យថាបដិសន្ធិដោយកម្មដែលមានលោភៈជាបរិវារអានឹងចង់បញ្ជាក់ថាដូចចង់មកកើតជាមនុស្សអញ្ចឹងទៅណាចង់ទៅកើតជាទេវតាអញ្ចឹងទៅណាក៏យល់ដឹងថាកើតជាមនុស្សតើបំពេញបុណ្យកុសលប៉ុន្តែមុននឹងបំពេញបុណ្យកុសលនឹងវាមានចេតនាដែលប្រកបព្រមជាមួយនឹងលោភៈហ្នឹងណែហើយក៏បំពេញបុណ្យកុសលដែរដែលធ្វើបុណ្យហ្នឹងដើម្បីមកកើតជាមនុស្សទៀតដើម្បីទៅកើតជាទេវតាដើម្បីទៅកើតណែឋានល្អល្អនោះសម្បត្តិអីចឹងទៅជាដើមហ្នឹងហ្នឹងព្រោះមានលោភៈហ្នឹងឯងដែលជាបច្ច័យនាំឲ្យបំពេញនៅបុណ្យកុសលពីអតីតជាតិមកណែដូចឥឡូវហ្នឹងក៏យើងនៅដោយលោភៈទៀតហ្នឹងឯងធ្វើបន់រៀនធម៌រៀនអីហ្នឹងបើមិនអាស្រ័យលោភៈធ្វើម៉េចរៀនធម៌កើតបើមិនអាស្រ័យលោភៈធ្វើម៉េចបានថ្វាយទានសមាទានសិលធ្វើកិច្ចការងារដតៃទៀតវាតាល់តែមានលោភៈដែលគិតថាខ្លួនឯងហ្នឹងត្រូវបានបន់ហ្នឹងនាំឲ្យបានសុខវាពេញចិត្តណាផលរបស់បន់ដែលថានាំឲ្យកើតសុខហ្នឹងក៏លោភៈហ្នឹងឯងហើយក៏បំពេញបន់កុសលដែរអាស្រ័យលោភៈហ្នឹងជាហេតុអាហ្នឹងគេថាបដិសន្ធិដោយលោភៈហ្នឹងណាមុននឹងបដិសន្ធិហ្នឹងគឺពេញបុណ្យកុសលមកណាប៉ុន្តែដែលពេញបុណ្យកុសលបានហ្នឹងគឺមានលោភៈហ្នឹងឯងជាហេតុខាងដើមដូចឥឡូវហ្នឹងក៏មានហេតុជាខាងដើមហ្នឹងថាបើមិនតន់ដល់ព្រះនិព្វានទេក៏ចេះធ្វើបុណ្យអញ្ចឹងទៅអញ្ចឹងយើងធ្វើបុណ្យច្រើនទានអីហ្នឹងក៏តែយើងប្រយ័ត្នប្រយែងកាយវាចានឹងឲ្យបានល្អណែកិច្ចការងារគ្រប់យ៉ាងទាំងអស់វាស្ថិតនៅលើកាយកម្មវិច័យកម្មណែយើងអប់រំសម្រួលអប់រំឲ្យបានកាយកម្មល្អវិច័យកម្មល្អអញ្ចឹងទៅណែកាយកម្មហ្នឹងគឺសិលដែរវិច័យកម្មហ្នឹងគឺសិលដែរវាមិនមែនសម្រាប់អ្នកដទៃទេយើងគិតខុសយើងនឹកគិតថាយើងស្ដីឲ្យមើងងាយអ្នកដទៃដោយវាចាណាណាយើងនឹកគិតថាហ្នឹងគឺជាការសាងនៅសេចក្តីសុខសម្រាប់ខ្លួនអត់ទេការពោលវិច័យសុចរិតនេះឯងគឺជាបដិបត្តិសាងនៅណាសីលគុណហ្នឹងគឺផលមកជាសុខសម្រាប់ខ្លួនយើងនឹងមានកាយប្រើប្រាស់ក្នុងកុសលកម្មបត់មានវាចាក៏ប្រើប្រាស់ទៅក្នុងកុសលកម្មបត់អាហ្នឹងគេថាចង់បានសុខទៅក្នុងភពក្នុងអនាគតទៅមុខអីហ្នឹងគឺមិនត្រឹមតែធ្វើទានទេអ្វីដែលយើងមានហ្នឹងគឺយើងសាងវត្ថុហ្នឹងតែឲ្យទៅជារបស់ចម្រើនដោយគុណមានសីលគុណជាដើមរហូតដល់អប់រំសតបឋានបដិបត្តិទៅក្នុងរបស់ដែលមានដោយពិតដោយបរមត្តនឹងដោយឃើញបោះនឹងមានអបរំសតិរលឹកសិក្សាឃើញថាជាធម្មៈ
ណោះលឺរបស់នឹងមានពិតយើងប្រើរបស់នឹងឲ្យទៅជាអារម្មណ៍ជាទីតាំងនៃសតិរលឹកធំក្លិនដឹងរសដឹងផោតពៈរបស់នឹងមានយើងប្រើប្រាស់របស់នឹងឲ្យទៅជាអារម្មណ៍ជាទីតាំងនៃសតិប្បដ្ឋានបដិបត្តិហើយឥឡូវលោភៈមានយើងអត់ចាំបាច់តល់តែមិនមានលោភៈអីទេលោភៈកំពុងកើតអាស្រ័យបច្ច័យហេតុដែលនាំឲ្យលោភៈនឹងកើតឡើងនឹងវាមានពិតប៉ុន្តែយើងមានចាំបាច់តោះតែអស់លោភៈឯណាកើតទុកកន្ទក់កន្ទែងតោមិនអស់ថាលោភៈនាំឲ្យទៅកើតប្រែតអីទៀតអីចឹងទៅលំបាកចិត្តអត់មានទេអត់មានលំបាកមានលោភៈហ្នឹងឯងមកជាអារម្មណ៍ជាទីតាំងនៃសតិរដឹកសិក្សាឃើញថាលោភៈមានមែនប៉ណ្ណឹងឯងបញ្ញាស្គាល់លោភៈអវិជ្ជាអត់ស្គាល់លោភៈទេណែបញ្ញាទៅស្គាល់ថាជាលោភៈណែនឹងហេតុ4យ៉ាងហ្នឹងហើយទៅក្រៅទៀតទៅដាក់ហេតុឲ្យកើតលោភៈសោមនស4យ៉ាងដែរព្រោះលោភៈសោមនស្មាន4ទី1ដល់ទី5ទី1ដល់ទី4ណែចកតេដោយលោភៈហ្នឹងបានន័យថាព្រមជាមួយលោភៈវាអត់តាន់អស់អត់តាន់បានលះណែចកតេហ្នឹងស្លាប់ទៅដោយនឹកគិតណែពេញចិត្តទៅក្នុងកំណើតដែលកន្លងមកហើយរស់នៅធម្មតាដូចឥឡូវហ្នឹងយើងឧទាហរណ៍ថាដាច់ខ្យល់ឥឡូវទៅមានអស់លោភៈណាឬក៏ដាច់ខ្យល់ទៅអស់លោភៈនឹងចកតេហ្នឹងវាមិនមែនថាចកតេដោយវិបាកមហាវិបាកហើយប៉ុន្តែក្នុងរវាងដែលមហាវិបាកធ្វើកិច្ចចតៈហ្នឹងមុនហ្នឹងវាមានលោភៈជីវ័នហ្នឹងដែលថាព្រមដោយលោភៈហ្នឹងច្រើនច្រើនទៅប៉ុន្តែគណៈដែលចតៈហ្នឹងគឺចតៈមិនមែនលោភៈចតៈទេគឺមហាវិបាកធ្វើចតៈធ្វើកិច្ចចតៈហ្នឹងហៅថាស្លាប់បន្តែគាត់ថាមុននឹងស្លាប់នឹងគឺពេញចិត្តនឹងវត្ថុនេះពេញចិត្តនឹងរឿងនោះពេញចិត្តគ្រប់យ៉ាងទាំងអស់ក្នុងរូបសម្លេងក្លិនរសផោតពៈអាហ្នឹងឯងដែលថាចតៈចៈភពដែលច្រើនដោយលោភៈណែវាអត់មានភពដែលអត់មានលោភៈហើយយើងចតៈទៅទេណែគឺអញ្ចឹងទៅបានជាកើតមកទៀតសម្បូរលោភៈឃើញអីស្រឡាញ់ឃើញអីពេញចិត្តដូចរូបអញ្ចឹងវណ្ណៈពណ៌នឹងមិនមែនយើងទៅតែចេះស្រឡាញ់ផ្កាកុលាបម្ដងនឹងទេសន្សំអាសេចក្ដីស្រឡាញ់នឹងច្រើនជាតិមកហើយលេខឃើញផ្កាកុលាបនឹងថាអូល្អហ៎ក្លិនផ្កាម្លិះអីនឹងយើងមិនមែនទៅតែសន្សំមួយថ្ងៃនឹងទៅពេញចិត្តនឹងផ្កាក្លិនផ្កាម្លិះនឹងទេក្អូបហើយក្អូបទៀតក្អូបហើយក្អូបទៀតនឹងលោភៈកើតហើយកើតទៀតកើតហើយកើតទៀតរឿយរឿយក្នុងក្លិនផ្កាម្លិះនឹងណែសំឡេងអីនឹងណែលោភៈនឹងវាកើតរឿយរឿយក្នុងរូបសំឡេងក្លិនរសផោតពៈទៅក៏ចកតេទៅអញ្ចឹងវាមិនមែនចកតេហើយណែមុននឹងចកតេនឹងអត់មានលោភៈណែវាមានលោភៈអញ្ចឹងតែយល់ទេយ៉ាងណែអានឹងមកពីភ័យនឹងវាកើតឡើងព្រោះលោភៈហ្នឹងសោតគាថាមិញមកពីកិលេសនឹងវានៅមានណាសេចក្តីតក់ស្លុតសេចក្តីភ័យខ្លាចហ្នឹងវាតែងប្រព្រឹត្តទៅអញ្ចឹងហើយមុននឹងចកតេភ័យខ្លាចតក់ស្លុតហ្នឹងកំណើតមិនល្អណែនឹងញាតិញោមរៀនស្លាប់ទៅហើយទៅនេះថាស្លាប់មុននឹងស្លាប់នឹងស្លុតទៅភ័យតក់ស្លុតឯហ្នឹងមកតែបដិសន្ធិមកមិនល្អទេមានពាក្យថាមិនល្អហ្នឹងតិចណាស់ដែលត្រូវបានមកជាមនុស្សណាណែបានកំណើតជាសុគតិដែលមុននឹងចកតេភ័យខ្លាចតក់ស្លុតជាប់ជំពាក់ហួងហែងអីហ្នឹងចឹងបានបរានខ្មែរយើងមានណែទំលាប់ល្អសម្រាប់អ្នកជំងឺឈឺធ្ងន់អីចឹងទៅមុនប្រសងស្វាតជាយគរីមនន្តសោតហើយជុំវិញអ្នកជំងឺនឹងដាក់ព្រះបាទជុំវិញរូបពុទ្ធបដិមាហើយចឹងទៅចាក់សម្លេងធោឲ្យគាត់ឮ
ដើម្បីជៀសវាងអាគំនិតភ័យខ្លាចតក់ស្លុតនឹងអាស្រ័យលោភៈនឹងប្រកាន់ខ្លាំងពេកណាចិត្តស្លាប់នឹងគឺត្រូវភ័យតក់ស្លុតណាឬក៏មានទោសៈមុននឹងចកតេនឹងទៅក៏កើតសេចក្តីភ័យខ្លាចតក់ស្លុតមួម៉ៅក្តៅកាហាយទះសាមកពីហួងហែងជីវិតនឹងតាំងពីកើតរហូតមកទល់ថ្ងៃស្លាប់នឹងមានដែលថ្ងៃណាមួយដែលត្រូវថាឲ្យជីវិតនឹងទៅជាធัวធម្មៈធម្មជាតិអីបានអត់ទេអត់ដែលគិតតែអញដូចព្រាមយើងស្ដាប់ណាពហុធិតិព្រាមមិញអញ្ចឹងនឹងគាត់ជីវិតរបស់គាត់មុនមកជួបព្រះអង្គនឹងពិបាកណាស់ណាហើយពិបាកហ្នឹងមិនមែនពិបាកហើយលះបង់ទេពិបាកហួងហែងហ្មងដល់មកឃើញព្រះអង្គអត់មានស្អីហួងហែងព្រះអង្គអត់មានអីកើតទុក្ខត្រាប់ទៅមកយល់ត្រូវក្រណិកិរិយាបានឃើញព្រះអង្គអត់មានរឿងដែលត្រូវហួងហែងឯងនោះហួងហែងមានបានសុខអីណែនឹងអ្នកដែលចិត្តស្លាប់ទៅកើតទុក្ខខ្លាំងហ្នឹងមកពីហួងហែងហ្នឹងខ្លាំងអញ្ចឹងយើងរៀនស្លាប់ឲ្យហើយទៅណែបកលសេចក្តីស្លាប់ហ្នឹងឲ្យឧបាទាននៅខាងទុក្ខហ្នឹងយើងឈប់ចាប់យកសេចក្តីស្លាប់ហ្នឹងមកធ្វើជាខ្លួនយើងទៀតស្លាប់ហ្នឹងគឺជារបស់ឧបាទាននៅខាងទុក្ខនេះទេណែរូបវេទនាសញ្ញាសង្ខារវិញ្ញាណមាននៅកន្លែងណាកន្លែងហ្នឹងមានងាប់ណែអត់មែនស្លាប់តែមនុស្សទេសត្វតិឆានរក់ប្រែតសុរកាយណានារហូតដល់ណែព្រំមលោកមានអាយុច្រើនច្រើនក៏ដោយប៉ុន្តែឲ្យតែខណ្ឌនៅទីណាទីហ្នឹងមានសេចក្តីស្លាប់ហ៎គឺមានចកតេឧទាហរណ៍ថាអាសញ្ញសត្វណែព្រំចុះអត់មានណែនាមខណ្ឌទាំង4ហ្នឹងទេបដិសន្ធិតែរូបសត្វប៉ុន្តែចកតេរូបហ្នឹងបដហើយចកតេហ្នឹងគឺស្លាប់ស្វ័យបិទតែអាយុ500ផែនដីនឹងក៏ដែរវានៅតែចកតែចាសេចក្តីស្លាប់នឹងគឺមានចំពោះឧបាទានខាងនឹងយើងរៀនស្លាប់អញ្ចឹងដែលត្រូវអប់រំចម្រើនមរណានុសតិនឹងគឺសតិរលឹកទៅតាមសេចក្តីស្លាប់នឹងគឺជារបស់ខាងនឹងវាអត់មែនជារបស់យើងទេដកយើងចេញតិចម្ដងតិចម្ដងទៅអស់ហាសេចក្តីប្រកាន់កន្លែងណាកន្លែងនឹងសំមែនណាដូចយើងទួតទានឯងលក់សឹងលក់បាត់ទៅអត់មានគំនិតដែលគិតទៅខ្លួនឯងណាក្នុងពេលដែលលក់ហ្នឹងលក់អត់យកសពហ្នឹងណែចិត្តដែលចុះកាន់ប្រវាំងសុបទៅអត់មានដឹងថាមានខ្លួនឯងណាអញ្ចឹងអារឿងកង្វល់អត់មានទាំងអស់ដល់តែភ្ញាក់ឡើងដឹងថាខ្លួនឯងវាមិនមែនភ្ញាក់ឡើងហ្នឹងមានបញ្ញាមានសតិប្បដ្ឋានបដិបត្តិទេក៏ដល់ភ្ញាក់ឡើងអត្តសញ្ញាហ្នឹងឯងដោយធ្វើកិច្ចជីវ័នហ្នឹងអញត្រូវធ្វើនេះអញត្រូវធ្វើនោះអញហ្នឹងគឺវាប្រកាន់ទៅក្នុងរូបវេទនាសញ្ញាសង្ខារដែលហៅសកាយតិដ្ឋិហ្នឹងណាខ្លួនជារូបរូបមានខ្លួនខ្លួនមានក្នុងរូបរូបមានក្នុងខ្លួនណាសកាយតិដ្ឋិណាអញជាវេទនាវេទនាជាអញអញមានក្នុងវេទនាវេទនាមានក្នុងអញណាអញជាសញ្ញាសញ្ញាជាអញអញមានក្នុងសញ្ញាសញ្ញាមានក្នុងអញអញ្ចឹងទៅសង្ខារវិញ្ញាណដូចគ្នា20សិកាយតិដ្ឋិសរុបមកគឺអត្តសញ្ញាសម្គាល់ដល់ខ្លួនមានអញ្ចឹងបើយើងស្ដាប់ឲ្យរឿយរឿយទៅរៀនធ្វើអីសិក្សាធ្វើអីឃើញថាធម៌ហ្នឹងមានតែយើងអត់មានទេយើងអត់មានគ្រាន់ថាគិតវាអត់តាន់ចេញក៏ដែរប៉ុន្តែផ្ដើមយល់ថាធម៌អីក៏ដែរឲ្យដូចឮហ្នឹងឮហ្នឹងគឺជាធម្មជាតិធម្មៈពិតពិតដែលមិនមែនជាយើងជាសោតវិញ្ញាណវាមិនមែនថាត្រូវអប់រំឲ្យឃើញថាមិនមែនយើងហ្នឹងក្នុងធម៌ដែលអត់មានគឺក្នុងធម៌ដែលកំពុងប្រកាសហ្នឹងឲ្យមកជាអារម្មណ៍ជាទីតាំងនៃសតិរលឹកឃើញថាជាធម្មៈដូចឮហ្នឹងជាធម្មៈសំឡេងហ្នឹងជាធម្មៈអត់មានសំឡេងមនុស្សសត្វអីទេសំឡេងហ្នឹងអត់មានមនុស្សអត់មានសត្វព្រោះវាកើតពីបច្ច័យអាស្រ័យអតោអាស្រ័យចិត្តជាសមុដ្ឋានសំឡេងហ្នឹងក៏ប្រកាសដោយយើងញុំគោះតុកអញ្ចឹងយើងថាសំឡេងតុកអាហ្នឹងសន្និមត់ថាសំឡេងតុកណាសំឡេងគាត់គោះតុកតែតាមពិតអត់ទេអតោសមុដ្ឋានរូបរូបដែលកើតពីអតោជាសមុដ្ឋានរឹងប៉ះនឹងរឹងទៅ
ណាសំឡេងហ្នឹងក៏ប្រកាសឡើងអត់មានម្ចាស់អីទេវាអត់មាននៅក្នុងតុកអត់មាននៅក្នុងកញ្ចក់ដៃអីទេហើយវាអត់មានរត់មករត់ទៅជីអីទេអាស្រ័យសោតប្រសាទរូបមិនតាន់បែកធ្លាយណាសំឡេងហ្នឹងក៏ប្រកាសដល់សោតប្រសាទជាបច្ច័យធ្វើឲ្យសោតវិញ្ញាណកើតឡើងឮសំឡេងគណៈដែលឮសំឡេងអត់មានសំឡេងទេណាវាមានតែសោតវិញ្ញាណហ្នឹងឯងដែលកើតឡើងប៉ុន្តែអាស្រ័យសំឡេងប៉ះគប់ហ្នឹងតិចនឹងសោតប្រសាទរូបដែលកើតពីកម្មហ្នឹងយើងអត់អាចធ្វើសោតប្រសាទរូបបានទេព្រោះវាជាកម្មជ្ជរូបសម្រាប់ប៉ះគប់នឹងសំឡេងអញ្ចឹងនឹងធម្មសតនឹងស្ដាប់ទៅឃើញជីវិតនឹងជាទួធរយើងអត់ត្រូវដោះដូរអីទេគ្រាន់តែឃើញតាមសេចក្តីពិតដោយសតិបញ្ញាសតិបដ្ឋានបដិបត្តិនឹងយើងសិក្សាអញ្ចឹងទៅហេតុដែលនាំឲ្យលោភៈសោមនស្សនឹងសោមនស្សមកពីសុហើយនឹងម្នាក់ណែសុនឹងល្អហើយម្នាក់នឹងចិត្តល្អចិត្តល្អនឹងវាយើងសំដៅលើសោមនស្សសវេទនីប្រវេទនីទាំងអស់វាមាន3ណែមាន5មាន6នៅវេទនា3គឺសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាចុះវេទនា5សុខចុះវេទនាទុក្ខវេទនាសោមនស្សវេទនាតោមនស្សវេទនាឧបេខាវេទនា5ហ្នឹងណែអីធ្វើម៉េចបានសុខវេទនាកើតឡើងធ្វើម៉េចបានសុខវេទនាកើតឡើងឥឡូវយើងម្នាក់សិតតែចង់បានសុខវេទនាអញ្ចឹងចង់បានសុខណាចង់បានសុខហ្នឹងគឺសុខវេទនាហ្នឹងឯងមិនមែនចង់បានសុខហ្នឹងគឺសុខអីដតីទៀតទេយើងអត់ដែលស្គាល់អាសក្តីសុខដែលមិនប្រកាន់នេះទៅក្នុងសង្ខារធម៌ហ្នឹងខុសពីសុខវេទនាណាដូចយើងអង្គុយទៅស្រាប់តែយល់ពីការពិតថាអ្វីវាមិនមែនយើងទេណាអត់មានអីដូចព្រៀមមិញហ្នឹងណាពហុធិតិព្រៀមដែលឃើញព្រះអង្គអត់មានរឿងអីដែលត្រូវហួងហែងថាដូចស្រួលអើយស្រួលតែជីវិតយើងហ្នឹងក៏ចឹងដែរដល់តែមានបញ្ញាទៅឬអត់មានរឿងអីដែលត្រូវហួងហែងថាតនេអើយតំនេអត់មានអីដែលត្រូវកើតទុកក្នុងវេទនាវេទនាទាំង5ហ្នឹងវេទនា3ណាវេទនាសុខវេទនាអានឹងព្រឹត្តទៅតាមទ្វាកាយសុខៈសហកតៈកាយវិញ្ញាណមានជាតិជាវិបាកកណាមានណាមាន108អ121ទៅតាមចិត្តហ្នឹងឯងកើតគ្រប់ចិត្តទាំងអស់ណែដោយសុខវេទនាមានជាតិជាវិបាកចិត្តទុក្ខវេទនាមានជាតិជាវិបាកចុះសោមនស្សវេទនាសោមនស្សវេទនាមាន4ជាតិណែជាកុសលក៏មានជាអកុសលក៏មានជាវិបាកក៏មានជាកិរិយាក៏មានហ្នឹងសោមនស្សវេទនាដល់តោមនស្សវេទនាមានប្រមាណជាតិណែបងប្រុសបាទជាអកុសលជាតិតែមួយទេដល់ទុក្ខវេទនាណាណានិយាយពីតោមនោះតែមិញណាតោមនោះមានតែមួយជាតិទេគឺតោមនោះសកវិបាកជាតិអកុសលវិបាកសំដៅអកុសលជាតិណាហើយដល់ទុក្ខវេទនាជាវិបាកជាតិហើយដល់ឧបេខាវេទនាណាមានបានជាតិមានអកុសលជាតិណែវិបាកជាតិកិរិយាជាតិហើយនឹងកុសលជាតិណែនឹងឧបេខាដូចនៅក្នុងលោភៈមានឧបេខាទេបេខាវេទនាសរុបមកវេទនាប្រែថាម៉េចយល់ហើយប្រែអញ្ចឹងយល់ហើយអង្គសេងលី
្រែតែសោយសោយនឹងស៊ីទួលទានអីចឹងទៅយល់ហើយបងមរ៉ាវេទនាប្រែតែសោយនឹងសោយចឹងយល់ហើយតាមពិតប្រែតែសោយនឹងវាពិបាកយល់ហើយបើប្រែតែដឹងខ្លួនស្រួលយល់ជាងអានឹងឲ្យតែយល់ខ្លួនឯងបានណែប្រែតែសោយប្រែតែស៊ីប៉ុន្តែធម្មតាគឺដឹងខ្លួនដូចខ្ញុំសួរតែឥឡូវក្នុងខ្លួនបងមរ៉ាសោកឬក៏ទុកសោកសบายខ្ញុំសួរសោកសบายបងតើតែដឹងខ្លួនឯងថាវាអត់ឈឺមែនទេហើយដល់ដឹងខ្លួនថាឈឺប្រាប់គេថាម៉េចអូឈឺជង្គង់អាហ្នឹងប្រាប់ទៅលើអីហេតុអីបានប្រាប់ថាទុក្ខវេទនាមែនទេមកវាដឹងខ្លួនថាឈឺមែនឬមែនមែនសោយឈឺឯងអានោះដឹងខ្លួនថាឈឺអញ្ចឹងហ្មងណែយើងប្រែតែសោយហ្នឹងវាចង់ស៊ីនៃអស់បាត់ហើយប៉ុន្តែសោយហ្នឹងវាត្រូវតែឲ្យតែយើងយល់ហើយដូចយើងអត់ឈឺទេយើងប្រាប់គេថាអត់ទេខ្ញុំសោកស្រួលដែរមកពីអីមកពីដឹងខ្លួនថាអត់ឈឺគឺសោកវេទនាណែអអញ្ញមញេមកើតទុកអីទេសើចក្អះក្អាយហ្នឹងអាហ្មិចអាហ្នឹងហ្មិចសោមនស្សវេទនាអាហ្នឹងប្រែថាម៉េចដឹងខ្លួនសុបាយចិត្តគឺដឹងខ្លួនសុបាយចិត្តចឹងហ្មងវេទនាប្រែដឹងខ្លួនប្រែតែសោយចឹងក៏បានដែរឲ្យទៅយល់ប៉ុន្តែប្រែឲ្យយល់គឺដឹងខ្លួនសុបាយសុបាយសោមនស្សវេទនាដឹងខ្លួនមិនសុបាយមិនសុបាយអាហ្នឹងស្អីអញ្ញមរោដឹងខ្លួនអត់សុបាយចិត្តទេថ្ងៃហ្នឹងក្រោកលើកឡើងត្រូវមាត់ណែដឹងខ្លួនអត់សុបាយហ្នឹងស្អីអាហ្នឹងតោមនស្សវេទនាណែហើយកើតក្នុងយើងឬកើតក្នុងអីកើតក្នុងចិត្តអីតោមនស្សវេទនាកើតក្នុងចិត្តអីកើតក្នុងតោសមូលចិត្តអើសុបាយចិត្តណាសบายចិត្តមាន2យ៉ាងសบายដោយលោភៈក៏មានសบายដោយមហាកុសលក៏មានណាចាសบายដោយលោភៈមិនទៅសบายដោយលោភៈមិនទៅសบายដោយលោភៈខុសគ្នាពីសบายដោយមហាកុសលព្រោះសบายដោយលោភៈវាដូចមានកង្វល់ដល់សบายដោយមហាកុសលអត់មានអីក្នុងនឹងទេជ្រះឆ្លាស់ផុតពីកង្វល់ណែហ្នឹងយើងរៀនចឹងទៅឲ្យគាត់ថាសบายវេទនាហ្នឹងគឺសោមនស្សសវេទនាលោភៈ4ដួងណែប៉ុន្តែវាមិនមែនចេះតែកើតទេវាមានហេតុដែលត្រូវឲ្យកើតលោភៈសោមនស្សហ្នឹង4ដួងហ្នឹងណែណែហើយគឺមួយសោមនស្សបដិសន្ធិកតាភាពជាអ្នកបដិសន្ធិដោយសោមនស្សណែពាក្យថាបដិសន្ធិដោយសោមនស្សហ្នឹងធ្វើកិច្ចការងារអីសบายសบายណែក្នុងការបំពេញកុសលរីករាយក្នុងការធ្វើទានរីករាយក្នុងការអីមែនប៉ុន្តែមានលោភៈហ្នឹងជាខាងដើមដោយសេចក្តីពេញចិត្តទៅណែហើយធ្វើឲ្យត្បិតតែជាលោភៈប៉ុន្តែវាញ៉ាំងជាបច្ច័យដែលធ្វើឲ្យណែមហាកុសលណទានណសិលនឹងចម្រើនឡើងទៅប៉ុន្តែដោយលោភៈសោមនស្សណែនឹងដែលថាបដិសន្ធិដោយសោមនស្សនឹងអញ្ចឹងហើយដល់ទី2អកម្ភិរៈបកតេតាមានភាពជាអ្នកមានប្រកដីមិនមាត់ចត់អានឹងមានន័យថាម៉េចភាពជាអ្នកមានប្រកដីមិនមាត់ចត់គាត់បានន័យថាបេះអត់គាត់ជាអត់មាត់ចត់ហ្នឹងបានន័យថាវាអត់មានហិរិអតបៈអត់មានកុសលគុណពាក្យថាអត់មាត់ចត់ហ្នឹងវាស្ទុះទៅក្នុងអារម្មណ៍រហូតតែឧទាហរណ៍ថា
ួយតែបាន100បានណាណា100ដុល្លារកាលហ្នឹងណាហើយដល់បាន100ដុល្លារមកយ៉ាងម៉េចនឹកគិតរឿងស្អីមួយទៀតណាណាអាចាល់ពីមិនតាន់បាន100ដុល្លារហ្នឹងគិតអីអត់ឃើញទេហើយដល់បាន100ដុល្លារមកស្រាប់តែគិតរឿងអីផ្សេងមួយទៀតចង់បាន1000ណែបាន1000មកអា1000ហ្នឹងតាក់ទាញឲ្យទៅអា10000អា10000ហ្នឹងទៅច្រើនច្រើនទៅទៀតទៅណែអាហ្នឹងរឿងដុល្លារអញ្ចឹងចុះអមុនដំបូងសុំកង់ជីហេមេដាបៃដាអ្នកស្រុកខ្មែរធ្វើម៉េចឲ្យទៅបានកង់ជីទៅសាលាណែដល់តែបានកង់ជីចេះតែនឹកឃើញគេម៉ូតូចេះតែស្លឹងតែម៉ូតូនឹងរឿយរឿយណែដោយលឿនដោយសង្ហាដោយល្អជាងចាប់អាហ្នឹងគេថាវាអត់មានប្រក្តីមាត់ជាប់ហ្នឹងវាចេះតែស្ទុះទៅរកអារម្មណ៍ដែលរីករាយណែអារម្មណ៍ដែលត្រេកអរអារម្មណ៍ដែលជាទីពេញចិត្តផ្សេងផ្សេងទៀតទៅណែរឿយថាអ្នកមានគ្រួសារហើយមានភរិយាហើយទៅរកអីណាស្រីផ្សេងឯទៀតទៅហើយក៏បែកគ្នាឆ្លោះគ្នាតាំងទៅណែអាហ្នឹងគេថាមានប្រក្តីមិនមាត់ជាប់មែនថាមាត់មិនមាត់ជាប់ហ្នឹងវាដូចថាផ្លាក់ផ្លុងឯទៀតអានេះវាជាតែស្ទុះទៅរកអារម្មណ៍ថ្មីថ្មីល្អល្អផ្សេងផ្សេងណែអាហ្នឹងគេថាអកម្មភិរៈបកតតាហ្នឹងណែយល់ហើយយល់បានទេអញ្ចឹងអាហ្នឹងឯងតែហេតុនាំឲ្យកើតលោភៈសោមនស្សហ្នឹងវាចេះតែស្ទុះទៅណែសបាយរីករាយទៅមកវិញកើតទុកណែអាហ្នឹងឯងលោភៈដែលអត់មាត់ចត់នាំឲ្យមហាអមហាដោយលោភៈសោមនស្សហ្នឹងគេព្រឹតទៅនេះមានត្រឹមតែមហាកុសលទេដែលមាត់ជាប់អត់ស្ទុះទៅរកស្អីទៀតតែអារម្មណ៍ក្នុងលោកនេះដូចប្របាទមន្តធិតុអញ្ចឹងណែបាទមន្តធិតុជាព្រះបរមពុទ្ធសាសន៍ផងណែបានសោយសម្បត្តិជាស្ដេចចក្រពត្តិហើយនឹងសួរទៅឋានណាអស្ចារ្យប្រាប់ឋានហូតឆ្លងទៅដល់តំណែងប្អិនឲ្យទៀត30តំណប្អិនហើយនៅ36ណាហើយនៅតែមិនអស់ចិត្តទៀតចង់ស្លាប់ប្អិនតទៅណាមកដល់ដីវិញបានដឹងថាកាមហ្នឹងអត់មានទីបំផុតទេក្តីឆ្អែតដោយកាមហ្នឹងអត់មានណាជាប់ត្រឹមតែកន្លែងដឹងថាការឆ្អែតឆ្អន់ដោយការពេញចិត្តទៅក្នុងកាមហ្នឹងគឺអត់មានអត់ចេះគ្រប់ទេហ្នឹងគេថាអកម្មភិរៈបកតតាហ្នឹងអញ្ចឹងហើយដល់អដ្ឋារមណៈសមាយោគោប្រកបជាមួយនឹងអដ្ឋារមអដ្ឋហ្នឹងអារម្មណ៍ជាទីពេញចិត្តណាដូចគុណចាស់លាប់លឺអដ្ឋមនុញ្ញផលផលជាទីពេញចិត្តនឹងអារម្មណ៍ល្អល្អអានឹងឯងរឿយរឿយទៅដែលធ្វើឲ្យលោភៈសោមនស្សហ្នឹងកើតឡើងណែដូចយើងមកអាមេរិកអញ្ចឹងណែមកជួបតែអារម្មណ៍ទៅពេញចិត្តអារម្មណ៍ដែលល្អណែស្អីដែលមិនទៅក្វែងចោលណែមើលទៅរឿងជំនុំអីមិនស្រួលបោះចោលអញ្ចឹងទៅស្ទុះទៅរកតែល្អតែអត្ថារម្មណ៍ហ្នឹងឯងអារម្មណ៍ដែលជាទីពេញចិត្តហ្នឹងដែលធ្វើឲ្យសោមនស្សលោភៈហ្នឹងចម្រើនឡើងកើតឡើងអញ្ចឹងវាមិនកើតឯងវាមិនចេះតែយើងអ្នកបង្កើតអីទេគឺអារម្មណ៍ហ្នឹងអារម្មណ៍ជាទីពេញចិត្តហ្នឹងណែអញ្ចឹងត្រឡប់មកបន្តិចទៅថាអញ្ចឹងអាសេចក្តីទុក្ខទាំងអស់កង្វល់ទាំងអស់កើតពីគេឲ្យឬកើតពីឯណាណែរឿងក្នុងលោកដែលនាំឲ្យយើងពិបាកណែឧទាហរណ៍យើងនៅជាមួយក្រុមគ្រួសារគ្នាច្រើនអញ្ចឹងទៅយើងកើតរឿងតោះតេងគ្នាណែយាយ
នៅក្នុងវត្តអញ្ចឹងវាមានគ្នាច្រើនទៅកើតរឿងណាមិនស្រួលគ្នានឹងគ្នាអញ្ចឹងរឿងដែលកើតឡើងហ្នឹងដោយសារគេឬដោយសារយើងដោយសារយើងយ៉ាងម៉េចដែរដោយសារលោភៈហ្នឹងវាចិត្តទៅហួងហែងកុំហួងហែងទៅមានអីណាវាអត់មានរឿងអីកើតទុកទេណែគឺខ្ញុំពីដើមធ្លាប់តែហួងហែងណែញោមអុយអីធ្វើនេះត្រូវធ្វើនោះមិនត្រូវអញ្ចឹងគាត់ពិបាកចិត្តឥឡូវគាត់ធ្វើអីធ្វើទៅណែនឹងរឿងរបស់គាត់ទៅគាត់អ្នកធ្វើគាត់ធ្វើទៅគាត់មិនធ្វើក៏អត់ទៅយើងធ្វើទៅណែបន្តិចទៀតគាត់ធ្វើលេងកើតហ្នឹងយើងធ្វើទៀតទៅមែនណាណែដល់តែឆប់ហួងហែងអញ្ចឹងមានអីកើតទុកហើយដល់តែហួងហែងមិនគួរអញ្ចឹងទេមិនគួរអញ្ចឹងទេវាមិនមែនមកពីអ្នកដតីទេគឺមកពីយើងហួងហែងរឿងដែលកើតឡើងក្នុងជីវិតយើងហ្នឹងហួងហែងហ្នឹងដោយសារអីដោយសារលោភៈហ្នឹងណែវាមិនមែនដោយសារអ្នកដតីណាមកឲ្យយើងកើតទុកទេនៅក្នុងលោកនេះគឺមានតែលោភៈខាងក្នុងហ្នឹងឯងមែនថ្មីត្បិតវាជាសោមនស្សលោភៈមែនប៉ុន្តែវាមិនមែននាំឲ្យកើតសบายរីករាយមិនកើតទុកទេថ្មីត្បិតតែលោភៈសោមនស្សសហកតៈនឹងក៏ដែរគឺត្រូវតែជាទុក្ខសមុទ័យវាជាហេតុនាំឲ្យកើតទុកនឹងឯងតែម្ដងមិនអាចថាមានលោភៈសบายអាយុវែងអត់ទេណាហើយនាំគ្នាសบายទៅឲ្យអាយុវែងអានឹងគិតខ្លួនឯងទេតាមពិតលោភៈសោមនស្សហ្នឹងឯងគឺជាទុក្ខសមុទ័យដែលជាហេតុនាំឲ្យកើតទុក្ខនោះអទី4ហ្នឹងភិជ្ជសនៈវិមុតតេផុតចាកការវិនាស5យ៉ាងណាចាំយើងរៀនទឹកក្រោយទៅភិជ្ជសនៈ5យ៉ាងហ្នឹងណាហើយអត់មាននៅក្នុងជីវិតយើងចំពោះភិជ្ជសនៈនឹងទេអញ្ចឹងទៅបានជាធ្វើឲ្យលោភៈហ្នឹងអូដើរអួតអាងប្រាប់គេប្រាប់ឯងសុកណាស់សុកណាស់អីចឹងទៅខ្លួនឯងនឹងដូចអស់ចាណាស់ណែមកវាអត់ជួបប្រទេសនឹងភិជ្ជសនៈទាំង5ភិជ្ជសនៈហ្នឹងបានន័យទៅវិនាសអញ្ចឹងទៅវាធ្វើឲ្យសោមនស្សលោភៈហ្នឹងចេះតែហួងហែងចេះតែចម្រើនឡើងដោះលូតលាស់ធំធាត់តែអញ្ចឹងចាំយើងបានសិក្សាអំពីភិជ្ជសនៈអីចឹងទៅណែនឹងប៉ុណ្្នឹងដល់មកមុំសូមអនុមោទនាពុទ្ធេយោខលិតោតោសោពុទ្ធោខមៈតតាំងមៈមាំងធម្មេយោខលិតោតោសោធម្មោខមៈតតាំងមៈមាំងសង្ឃេយោខលិតោតោសង្ឃោខមៈតតាំងមៈមាំងឥទាំង